សាសនានេះនឹងអាចថិតថេរជ័យកាលទៅបានដោយសារពួកបុគ្គល4ពួក1គឺភិក្ខុ2គឺភិក្ខុនី3គឺឧបាសក4គឺឧបាសិកាសម័យនេះអត់មានភិក្ខុនីគឺ1ភិក្ខុ2សាមណេរ3ឧបាសក4ឧបាសិកាភិក្ខុសាមណេររាប់ទាំងស្ដេចសង្ឃរាប់ទាំងមន្ត្រីសង្ឃឧបាសកឧបាសិការាប់ទាំងនិមឺនព្រះរាជាមន្ត្រីនិងពុទ្ធបរិស័ទទូទៅរួមទាំងយាយតាអាចារ្យដូនជីដូច្នេះអ្នកទាំង4មានសាមគ្គីគ្នាទើបសាសនានេះរុងរឿងរីកចម្រើនទៅបានពុទ្ធបរិស័ទទាំងឡាយហើយដើម្បីឲ្យសាសនានេះរីកចម្រើនទៅបានទាល់តែយើងត្រូវថែរក្សាការពាររបស់6យ៉ាងឲ្យគង់បើរបស់6យ៉ាងនោះបាត់សាសនានឹងបាត់ពីដែនដីនេះទី1ពុទ្ធសាសនដ្ឋានទីកន្លែងសម្រាប់សាសនាពូលគឺមានដីវត្តឥឡូវយើងរកបានហើយទី2ពុទ្ធសាសនវត្ថុវត្ថុជាតំណាងសាសនាដូចជារូបព្រះដូចជាពហិខ្លោងទ្វារលបងចេតិយឥឡូវយើងមានហើយទី3ពុទ្ធសាសនិកជនឬពុទ្ធសាសនៈបុគ្គលថែរក្សាបរិស័ទបើមិនមានបរិស័ទគ្រប់គ្រងទេព្រះសង្ឃក៏មិនអាចធ្វើឲ្យសាសនារុងរឿងបានដែរត្រូវតែមានបរិស័ទគ្រប់គ្រងសំបីតែព្រះពុទ្ធព្រះអង្គត្រាស់ដឹងឡើងព្រះអង្គពិចារណាទៅប្រោសវិសាខាទៅប្រោសអនាថបណ្ឌកសេដ្ឋីទៅប្រោសចិត្តកហបតីទៅប្រោសប្របាទពំពិសាទៅប្រោសប្របាទប្រសេនតិកោសលអ្នកទាំងនេះជាស្ដេចជានិមឺនជាមន្ត្រីជាសេដ្ឋីជាអ្នកមានស្ដុកស្ដំគឺព្រះអង្គមិនចោលបរិស័ទទេសាសនានេះអាចរុងរឿងរីកចម្រើនទៅបានដោយសារមានបរិស័ទជាអ្នកគ្រប់គ្រងអញ្ចឹងព្រះអង្គប្រោសសិទ្ធិអ្នកធំហើយនឹងអ្នកមានទៀតចឹងបានសាសនាព្រះអង្គនឹងមានអ្នកជួយច្រើនអញ្ចឹងយើងចឹងដែរថែរក្សាបរិស័ទរបស់យើងកុំឲ្យបាត់បង់មួយទៀតពុទ្ធសាសនៈបដិបត្តិនាំគ្នាគោរពបដិបត្តិឡើងមានភិក្ខុអ្នកបួសមានសាមណេរមានអាចារ្យមានគណៈកម្មការមានយាយតាមានប្រធានមានអនុប្រធានមានអ្នកគ្រប់គ្រងមានសមាជិកបើតែដើមធ្វើប្រធានទាំងអស់គ្នាក៏អត់ចម្រើនដែរដូចកពូលប្រាសាទចឹងបើថ្មទាំងអស់ទៅដើមគ្នានៅកពូលទាំងអស់តែគ្នាអត់មានជើងសសរអត់មានគ្រឹះអត់មានអញ្ចាំងប្រាសាទនឹងនឹងបាក់រលំអញ្ចឹងតើតែមានអ្នកខ្លះធ្វើសសរអ្នកខ្លះធ្វើគ្រឹះទើបកពូលវានៅឈរនឹងបានយ៉ាងណាយើងបើតែដើមធ្វើប្រធានទាំងអស់តែគ្នាក៏អត់ចម្រើនដែរតើតែមានសមាជិកមានអ្នកគ្រប់គ្រងមានអ្នកបួសមានអាចារ្យយាយតាមួយទៀតគឺទី5ពុទ្ធសាសនៈបដិណេពុទ្ធសាសនធម៌នាំគ្នារៀនសូត្រធម៌អាឡើងវិញបើមិនចេះធម៌អាទេក៏សាងវត្តអារាមប៉ុណ្ណាណីក៏សាសនាមិនរីកចម្រើនទី6ពុទ្ធសាសនវិធីត្រូវថែរក្សាវិធីសាសនាទាំងអស់ឡើងវិញដូចជាបុណ្យចូលឆ្នាំភ្ជុំបិណ្ឌកឋិនបុណ្យផ្កាវេដាកោជុកបួសនាគមាឃបូជាវិសាខបូជាជាដើមជាពិសេសថ្ងៃកំណើតព្រះពិសាខបូជាយើងកាន់សាសនាពុទ្ធកាលពីសាសនាព្រះគេកំណើតព្រះគេអុចកំជ្រួចទៅហឹងពេញប្រទេសជូនកដោគ្នាឲ្យពរជ័យសបាយអាកក្រឹកកក្រែងដល់សាសនាព្រះយើងគោកំណើតស្ងាត់ឲ្យឆឹងក្នុងសាលារៀនគេឲ្យឈប់មកធ្វើបុណ្យកំណើតព្រះមន្ត្រីរាជការគេឲ្យឈប់សម្រាកទៅធ្វើបុណ្យកំណើតព្រះត្បិតយើងដាក់ក្នុងអត្តសញ្ញាណប័ណ្ណថាជនជាតិខ្មែរកាន់សាសនាពុទ្ធដល់ថ្ងៃសាសនាកំណើតព្រះឯងស្ងាត់ឈឹងហើយអត់មកវត្តហើយឮសូរលោកចាក់មេក្រូសូត្រអីអ្នកខ្លះឆ្ងល់ទៀតថាជីលោកធ្វើស្អីវត្តហ្នឹងអាឡេអាឡូអាឡេអាឡូហ្នឹងចប់ដាក់អត្តសញ្ញាណប័ណ្ណថាសាសនាពុទ្ធគេដែរប៉ុន្តែអត់ដឹងថ្ងៃកំណើតព្រះខ្លួនឯងសោះចឹងហើយត្រូវតែថែរក្សាវិធីទាំងអស់នោះឡើងវិញឥឡូវយើងឃើញថាដើម្បីថែរក្សារបស់ទាំងនឹងតើតែយើងខំកសាងបានជាយើងកសាងព្រះកសាងកុដិសាលានិងសមិទ្ធផលនឹងជាការរួមចំណែកថែរក្សារបស់ទាំង6មុខនឹងហើយណាញោមចឹងញោមញាតជ្រះថ្លាធ្វើហើយព្រះពុទ្ធជាម្ចាស់ព្រះអង្គគង់នៅមានគេគោរពមានគេបូជាច្រើនគេជ្រះថ្លាច្រើនប៉ុន្តែមីសព្វទីហ្នឹងណា ព្រះពុទ្ធត្រាស់ដឹងក្នុងពេលហ្នឹងក៏ថ្វាយអង្គមព្រះពុទ្ធដែលត្រាស់ពីអតីតហើយក៏ថ្វាយអង្គមព្រះពុទ្ធដែលនឹងត្រាស់ខាងមុខក៏ថ្វាយអង្គមហើយព្រះពុទ្ធអង្គណាត្រាស់ខាងមុខគឺព្រះសិអាមេត្រីហ្នឹងហើយផុតពីព្រះសិអាមេត្រីទៅមានពរាមសម្ពុទ្ធប្រសេនតិកោសលមានរាហូអសរិទ្ធមានមារាធិរាជមានតម្រៃបាលីឡៃតម្រៃធនបាលីអនាគតត្រាស់ជាពុទ្ធដែលទាំងអស់10អង្គជំនាន់ក្រោយទៀតហ្នឹងក៏យើងត្រូវថ្វាយអង្គមពីហ្នឹងទៅដែរអញ្ចឹងហើយក៏មានការថ្វាយអង្គមគោរពបានឲ្យទៅព្រះពុទ្ធរូបព្រះពុទ្ធរូបមានពីរបែបមួយបែបជាចម្លាក់មួយបែបជាគំនូពាក់ព័ន្ធទៅនឹងរឿងការបែរទិសព្រះពុទ្ធរូបនៅក្នុងប្រទេសយើងធំយើងដើរមិនទាន់សពទេយើងថាប្រទេសតូចក៏ដោយប៉ុន្តែដើរអត់ទាន់សពប៉ុន្តែបើយើងដើរគ្រប់ប្រទេសទៅយើងនឹងមានការទូលំទូលាយនៅក្នុងចិត្តចំពោះការបែរមុខព្រះពុទ្ធរូបអាត្មាធ្លាប់នៅព្រៃវែងមានជំនាន់មួយនោះអាចារ្យនោះគាត់ប្រកាន់តាំងពីធ្វើរោងបុណ្យណាធ្វើរោងបុណ្យគាត់ធ្វើយ៉ាងណាដឹងតែដាក់ព្រះបែរទៅកើតដល់តែដីផ្ទះនោះវាចង្អៀតបដោយពីជើងទៅត្បូងវែងអាពីលិចទៅកើតមានតែ3ម៉ែត្រចឹងទៅដាក់គ្រែទៅអស់មនុស្សអង្គុយគាត់ដាក់បលាំងព្រះបែរទៅកើតដដែលហើយអស់កន្លែងអង្គុយអត់មានយើងទៅអង្គុយពីចំហៀងព្រះទាំងអស់អញ្ចឹងដល់តែថ្វាយអង្គមអត់ចំពីមុខព្រះទេខ្លះថ្វាយអង្គមទៅចំហៀងចំហៀងពីក្រោយរហូតព្រោះគាត់អត់ហ៊ានដាក់បែរព្រះទៅលិចទៅកើតទេរឿងនេះកើតជាចម្ងល់ដែរធ្លាប់ញោមញាតមានកសែតសម្ដេចព្រះសង្ឃរាជជួនណាតស្ដាប់ញោមញាតដឹងមានគេយកទៅសួរទៅញោមគេយកទៅសួរដល់សម្ដេចព្រះសង្ឃរាជជួនណាតពីរឿងព្រះដាក់បែរទៅលិចបែរទៅកើតហ្នឹងសម្ដេចព្រះសង្ឃរាជលោកបកស្រាយអាត្មាមានសម្លេងទាំងអស់មានទាំងកសែតអស់នឹងទាំងអស់ហើយបើញោមញាតចូលក្នុងអាដេញ YouTube ណាញោមចូលក្នុង YouTube មានទាំងអស់គេដាក់មកតាតើពុទ្ធរូបត្រូវបែរទៅកើតរហូតឬក៏យ៉ាងណាហ្នឹងណាសម្ដេចជួនណាតលោកបកស្រាយទៅវាសំរុំទៅតាមគម្ពីរការសិក្សាចេះដឹងមកពពុទ្ធលោកបែរទៅកើតសំខាន់តែពេលត្រាស់ដឹងមួយទេដែលព្រះអង្គក្រាលស្បូវភ្លាំងទៅក្រាលពីខាងលិចដើមពោដីកហេងកហូងដាក់ពីខាងត្បូងដើមពោដីពីងផ្អងដាក់ពីខាងជើងដើមពោដីវាអត់ស្មើម្លោះហើយមិនដឹងថាក្រាលតាណាឲ្យស្អាតឃើញពីខាងកើតដើមពោហ្នឹងក៏ក្រាលទៅហើយដល់តែក្រាលហើយគង់បែរមុខមករកដើមពោវាមិនសមមានតែដាក់ខ្នងមកដើមពោអញ្ចឹងវាត្រូវតែបែរទៅកើតបានព្រះអង្គក្រាលកន្លែងហ្នឹងទៅបលាំងខុសផ្លែកព្រះអង្គគង់នៅលើបលាំងនឹងទៅរហូតបានត្រាស់ចម្រើនធម៌ទៅប៉ុន្តែក្រោយពីព្រះអង្គត្រាស់ដឹងហើយមិនមែនព្រះអង្គបែរទៅកើតរហូតទៀតទេព្រះអង្គនៅរស់ព្រះអង្គជាមនុស្សដូចយើងអញ្ចឹងហើយបើព្រះអង្គចេះតែទៅកើតចុះអ្នកឯងលិចបានអីសង្ឃឹមទៅខ្ញុំបើព្រះមិនមកឯងផងហើយចឹងបើព្រះចង់និមន្តយើងទៅលិចមានតែព្រះអង្គដើរថយក្រោយឬក៏មិនអញ្ចឹងព្រះអង្គត្រូវតែបែរគ្រប់ទិសសម្ដេចព្រះសង្ឃរាជជួនណាតលោកបកស្រាយថាគេបែរទៅតាមស្ថានភាពជាក់ស្ដែងយើងអាចបែរមុខទៅណាសមក៏បែរទៅនងទៅអត់បញ្ហាទេពីព្រោះព្រះអង្គគង់នៅរស់ព្រះអង្គមិនមែនតែបែរទៅកើតរហូតទេអញ្ចឹងបើកន្លែងណាសន្តានដីបែរទៅណាបានក៏បែរទៅនងអញ្ចឹងទៅសម្ដេចព្រះសង្ឃរាជលោកលើកឡើងរហូតដល់អ្នកប្រកាន់ណាធ្វើផ្ទះបែរទៅកើតនៅក្នុងកសែតនោះលោកថាអតីតជនជាតិចិនជនជាតិថៃជនជាតិអីគេចូលមករស់ស៊ីគេមានផ្លូវជាតិគេនាំគ្នាធ្វើផ្ទះបែរមករកផ្លូវហើយគេបើកហាងលក់ចាប់ហួយគេលក់កាទៀវលក់សាំងលក់អីទៅគេរកស៊ីបានលុយអាខ្មែរយើងមិនហ៊ានបែរទៅរកផ្លូវទេវាខុសទិសត្រូវតែបែរទៅកើតធ្វើផ្ទះពីខាងកើតផ្លូវបែរមុខទៅកើតដាក់កតុយផ្ទះទៅរកផ្លូវវិញលេងសិតតែម៉ូតនឹងទាំងអស់អញ្ចឹងទ្រង់ជ្រូកទ្រង់មន់ទៅរកផ្លូវទាំងអស់ហើយមានលក់ស្អីបានអត់ទាំងអស់ដូច្នេះអាការប្រកាន់របស់គាត់នោះវាមិនទៅរីកចម្រើនអីវាក្រទៅវិញវាអត់មានដល់តែគេបែរទៅរកផ្លូវគេស្រួលចេញចូលហើយគេរកស៊ីលក់ដូរបានគេមានជាងយើងអញ្ចឹងជំនឿណាដែលវាអត់ប្រយោជន៍ឲ្យលុបចោលជំនឿអត់រកស៊ីអត់មានអញ្ចឹងគេបែរទៅរកផ្លូវលោកលើកឡើងរហូតទៅហ្នឹងរហូតដល់តែឯងដាក់ទ្រុងជ្រូកបែរទៅរកផ្លូវដើម្បីយកផ្ទះបែរទៅកើតប៉ុន្តែនិយាយពីរឿងព្រះវិហារវត្តកសាងតាំងពីសម័យសម្ដេចព្រះសង្ឃរាជជួនណាតញោមសាកទៅមើលខាងបាត់ដំបងសាកទៅម្ដុំវត្តកែវម្ដុំវត្តក្តាំងងាម្ដុំអីចុះទៅក្រោមគេធ្វើតាមមាត់ស្ទឹងគេធ្វើពហិបែរទៅជើងសិតពហិបែរទៅជើងពហិខ្លះបែរមកត្បូងព្រះបែរទៅជើងតាមដែរហើយបើញោមមិនជឿញោមទៅមើលនៅឥឡូវហ្នឹងព្រះបែរទៅជើងទៅត្បូងក៏មានទៅជើងក៏មានទៅត្បូងក៏មានបើយើងទៅប្រទេសគេបែរទៅលិចក៏មានហើយប្រទេសយើងអ្នកណាអ្នកដាក់ព្រះបែរទៅលិចខ្លះស្ដេចតាំងពីសម័យអង្គរញោមទៅមើលក្នុងប្រាសាទមើល។ ក្នុងប្រាសាទអង្គរតូចព្រះទាំង4ទិសចូលពីលិចមកព្រះបែរទៅលិចមួយចូលពីកើតមកព្រះបែរទៅកើតមួយចូលពីជើងមកព្រះបែរទៅជើងមួយចូលពីត្បូងមកព្រះបែរទៅត្បូងមួយប្រាសាទមានផ្លូវទាំង4ហ្នឹងគេដាក់ព្រះបែរទាំង4ទិសហ្នឹងតែមករហូតដល់អ្នកប្រាជ្ញធំធំមួយចំនួននោះហ៊ាននិយាយថាប្រាសាទបាយ័នហ្នឹងមិនមែនជាមុខព្រំទេគឺមុខពុទ្ធ4អង្គកកសន្ធោកោញាកមនោកាសបោនិងសមណៈគោដមទៀតមិនតែប៉ុណ្ណោះទៀតសោតអ្នកដែលកសាងព្រះបែកគ្រប់ទិសនឹងសម័យអង្គរសម័យដើមដែរគេកសាងប្រាសាទប្រខណ្ឌកំពង់ស្វាយណាញោមនៅក្នុងរចនាបថនោះនៅតំបន់នោះមានប្រាសាទមួយឈ្មោះប្រាសាទចតុមុខហើយប្រាសាទចតុមុខនឹងគឺគេរចនាចេញជារូបព្រះ4អង្គបែរទៅគ្រប់ទិសព្រះមួយអង្គបែរទៅលិចព្រះមួយអង្គបែរទៅកើតព្រះមួយអង្គបែរទៅជើងព្រះមួយអង្គបែរទៅត្បូងយកខ្នងទល់គ្នាទៅជារចនាបថប្រាសាទមួយឈ្មោះប្រាសាទចតុមុខនៅក្នុងប្រខណ្ឌកំពង់ស្វាយហើយនងយកមើលតាំងពីសម័យនងមកនោះគេធ្វើមិនមែនតែម្ល៉េះណាហើយដូច្នេះសម័យសូរិយោពណ៌ក្រោយមកទៀតបានទៅកសាងម្ដុំលង្វែកវត្តមួយនឹងកសាងព្រះបែកគ្រប់ទិសឲ្យជាប់ខ្នងគ្នាអញ្ចឹងដែរឲ្យឈ្មោះគ្រប់ទិសទាំង4ហ្នឹងគេហៅថាតឡែងកែងគេហៅថាពុទ្ធរូបតឡែងកែងបានគេដាក់ឈ្មោះវត្តហ្នឹងថាវត្តតឡែងកែងវត្តតឡែងកែងទល់សពថ្ងៃហ្នឹងមកពីពុទ្ធរូបហ្នឹង4ទិសដែរហើយបើខ្ញុំទៅប្រទេសភូមាប្រទេសស្រីលង្កាខ្ញុំឃើញអាត្មាធ្លាប់ទៅឃើញដែរអញ្ចឹងការបកស្រាយរបស់សម្ដេចព្រះសង្ឃរាជជួនណាតលោកបកស្រាយអញ្ចឹងឯងលោកថាព្រះព្រះអង្គគង់នៅរស់ព្រះអង្គទៅទិសណាក៏បែរបានដែរប៉ុន្តែយើងដាក់បែរទៅកើតនោះតាមសន្តានដីបើយើងដាក់បែរទៅកើតមានសន្តានដីដក៏ដាក់ទៅបែរទៅកើតមែនទែនមានតែប្រពន្ធការត្រាស់ដឹងទេប៉ុន្តែព្រះអង្គត្រាស់ដឹងហើយទៅណាក៏ព្រះអង្គបែរដែរប៉ុន្តែគ្រាន់តែយើងនិយមដាក់បែរទៅកើតពេលដែលយើងមិនឃើញយើងប្លែកភ្នែកចេះតែថាអញ្ចឹងទៅប៉ុន្តែដល់តែយើងដើរឲ្យគ្រប់ប្រទេសគ្រប់ស្រុកទៅបានយើងឃើញថាអូប្រទេសគេមានបែរទៅលិចក៏មានបែរទៅជើងក៏មានបែរទៅត្បូងក៏មានដែរអាត្មាធ្លាប់ដើរប្រទេសគេមានបែរទៅលិចទៀតណាញោមព្រោះសន្តានដីគេផ្ទះគេបែរមកលិចម្លោះហើយជួនកាលគេដាក់បែរមករកផ្លូវអញ្ចឹងដូចនៅអង្គរអញ្ចឹងហើយប្រាសាទយើងនៅសៀមរាបមួយប្រាសាទបាពួនគេឆ្លាក់ជារូបព្រះនៅពីក្រោយប្រាសាទនឹងបរិនិព្វានប៉ុណ្ណានៃនៅហ្នឹងអញ្ចឹងហើយការបែរមុខទៅណានេះមិនមែនតែសម័យយើងទេសម័យព្រះសង្ឃរាជជួនណាតក៏មានដែរដែលជជែកដេញដោលត្រូវបានសម្រាប់សម្ដេចជួនណាតលោកបកស្រាយរួចហើយកុំបាច់ប្រកែកគ្នាអីបែរទៅណាបែរទៅឲ្យតែយើងគោរពបូជាបានបុណ្យដូចគ្នាព្រោះជាចេតនាកម្មទេមិនមែនជាបញ្ញត្តិកម្មទេបញ្ញត្តិកម្មបើធ្វើខុសវិន័យអានឹងគឺមិនបានដូចជាកឋិនដូចជាបុណ្យបួសដូចជាបញ្ចុះសេនាអានឹងបញ្ញត្តិកម្មទៅថាមិនអញ្ចឹងទៅធ្វើខុសបានរីឯការកសាងទាំងអស់នេះជាចេតនាកម្មរបស់យើងដាក់កន្លែងណាបែរមុខទៅណាក៏យើងបានបុណ្យដែរណាញោមណាអញ្ចឹងការកសាងព្រះគោរពព្រះបានបុណ្យដូចពាក្យថាពុទ្ធបូជាមហាដេជោបូជាពុទ្ធមានដេជះច្រើនធម្មបូជាមហាបញ្ញោបូជាពធមានបញ្ញាច្រើនសង្ឃបូជាមហាធនណាំងបូជាប្រសងបាននៅទ្រព្យសម្បត្តិច្រើនឲ្យតែយើងគោរពបូជាបានបុណ្យណាញោមញាតិពុទ្ធបរិស័ទទាំងឡាយពេលនោះឯងមានការបូជាពីរបែបអ្នកដែលជ្រះថ្លាបូជាផ្កាបូជាភ្ញីបូជាទៀនធូបបូជាគ្រឿងសក្ការៈចំណាយលុយកសាងព្រះគេហៅថាអាមិសបូជាអ្នកដែលមិនមានលុយមិនមានកាក់ទេមកគោរពមកបប្រតិបត្តិសិក្សាធម៌ព្រះអង្គធ្វើតាមព្រះអង្គទៅគេហៅថាការបប្រតិបត្តិដោយយកកាយយកវិចារចិត្តគេហៅធម្មបប្រតិបត្តិអញ្ចឹងបដិបត្តិដោយធម៌និងបដិបត្តិដោយអាមិសរីឯការបដិបត្តិទាំងនោះលោកថាពោជាកោលភតេពោជាងនណាបូជាគេគេនឹងបូជាដល់នៅនឹងវិញការបូជាព្រះដូចជានាយមាលាកាឃើញព្រះចឹងទៅជ្រះថ្លាណាស់គេឲ្យក្រងផ្កាយកទៅថ្វាយប្របាទពឹមពិសាឯងឃើញព្រះបាចម្ដាយថ្វាយទៅព្រះក៏ស្រាប់តែផ្កានឹងវាមិនធ្លាក់ចុះទៅវានៅហើពីលើព្រះនឹងជ្រះថ្លាខ្លាំងពេកបាចម្ដាយទៀតទៅព្រះនឹងទទួលផ្កានឹងទៅធ្វើឲ្យផ្កានឹងមិនធ្លាក់ចុះនៅតែហើពីលើព្រះចឹងទៅចិត្តត្រេកអរជ្រះថ្លាព្រឺរួមព្រឺស្បែកស្រាប់តែប្រពន្ធគាត់ភ័យណាស់ប្តីអញប្តីផ្ដាស់គេឲ្យយកផ្កាទៅថ្វាយស្ដេចឯងយកទៅបាចថ្វាយព្រះហើយណាបើអញ្ចឹងហើយភ័យហ៎ប្រកាសប្រាប់គេតែមានរឿងគេយកប្តីទៅសម្លាប់កុំឲ្យគេសម្លាប់ដល់អញក៏ប្រកាសប្រាប់គេថាខ្ញុំលែងប្តីហ่ะខ្ញុំនឹងប្តីខ្ញុំលែងញាតិដាច់ប៉ះ។ លែងហើយដល់ពេលដឹងដល់ប្របាទពឹមពិសាលោកជ្រះថ្លានឹងពុទ្ធដែរអត់មានយកទោសអីឲ្យទ្រព្យសម្បត្តិឲ្យលៀបសក្ការៈតម្លើងយុស័កថែមទៀតបានថាជោគជ័យគេថាពុទ្ធបូជាមហាដេជោបូជាពុទ្ធបានមានដេជះច្រើនអញ្ចឹងមែនអ្នកខ្លះកើតមកមានរូបស្អាតអ្នកខ្លះបានកើតឋានសួគ៌ដូចនាងអណោជាក្រណកាច់ផ្កានោមយកទៅថ្វាយព្រះមិនទាន់ទៅដល់ផងក៏ស្រាប់តែឃើញណែគូវាការកូននៅតាមផ្លូវវាជលស្លាប់ទៅថាយកផ្កាហ្នឹងទៅថ្វាយព្រះសរីរិកធាតុដែលគេតម្កល់នៅឯទីទួលក្បែរផ្ទះឥឡូវគូជលស្លាប់ក៏ទៅកើតក្នុងឋានសួគ៌មានរូបសម្បត្តិទឹកហើយពណ៌ស្អាតដូចផ្កាននងអញ្ចឹងបានទេវតាឆ្ងល់ចិត្តទៅតាមសួរថានាងធ្វើបុណ្យអីបានពណ៌ស្រស់ស្អាតជាងគេបាននាងថាតផ្កានងមកយកទៅថ្វាយព្រះហ្នឹងក៏បានបុណ្យដែរនៅក្នុងបត្រៃបីដកភាគ72 73 74ក៏ពីអបទានលោកបាននិទានពីភិក្ខុសាមណេរសាវកព្រះអង្គយ៉ាងច្រើនដែលបានកើតជាមនុស្សកើតជាស្ដេចជាសេដ្ឋីជាមន្ត្រីជាអ្នកមានរហូតបានពោះសម្រេចធម៌នេះមកពីអានិសង្សធ្លាប់យកផ្កាយកគ្រឿងសក្ការៈដទៃថ្វាយទៅព្រះដែរបានគេចូលចិត្តបូជាព្រះហោហែមកនឹងបរោះម្នាក់ធ្វើដំណើរដើរតាមផ្លូវរកស៊ីបរទេសបរអីទៅស្រាប់តែជួបរូបព្រះមួយអង្គអ្នកណាគេឲ្យគេវាយបាក់ម្រាមប្រហោះហើយមនុស្សនឹងជ្រះថ្លាទៅកាយដីស្អិតបិទជាមួយប្រេងល្ងជួសជុលព្រះនឹងឲ្យបានល្អដូចដើមវិញហើយជួលក្មេងៗឲ្យលុយទៅជួយបោសសម្អាតទៅហើយចឹងទៅក្មេងក៏បោសសម្អាតគាត់ក៏ជ្រះថ្លាគាត់ទៅរកស៊ីមានឡើងរហូតដល់ទៅស្លាប់ទៅកើតในឋានសួគ៌ចុះពីឋានសួគ៌ត្រឡប់មកវិញមកកើតជាស្ដេចពនាមប្របាទវត្តអង្គលរាជមានម្រាមដៃទឹកញោមពេលនោះឯងគោកបីតម្រៃសេះកាចប៉ុណ្ណាក៏ដោយបើស្ដេចនឹងលើកដៃចង្អុលស្លូតទាំងអស់មានស្ដេច101នគរលើកយកមកដដើមទ្រព្យសម្បត្តិដដើមនគរស្ដេចនឹងអាមាត្យភ័យណាព្រះអង្គឲ្យគេលើកទ័ពមកហើយព្រះអង្គធ្វើម៉េចទៅគេលើកទ័ពមកច្រើនណាស់ព្រះជាថាអាមាត្យកុំបាច់ភ័យទុកឲ្យយើងចេញតែមកថ្ងៃបានហើយចេញទៅក្រៅនគរលើកតម្រៀមដៃចង្អុលតបសេះតបតម្រៃវាស្លុតវាបាក់បែករត់ជន់គ្នាទៅស្ដេចទាំងឡាយនៅរស់រត់មកថ្វាយអង្គមព្រះអង្គឲ្យទុកជីវិតឲ្យខ្ញុំផងព្រះអង្គទុកជីវិតឲ្យទូលបង្គំផងបានស្ដេចនោះប្រាប់ថាយើងមិនធ្វើបាបអ្នកទាំងអស់គ្នាទេប៉ុន្តែសូមឲ្យអ្នកទាំងអស់គ្នាកាន់ធម៌កាន់សិលទៅរក្សាសិល5រាប់អានគ្នាទៅកុំបៀតបៀនគ្នាស្ដេចទាំង101នគរក៏ចោះចូលជាចំណោះរបស់ស្ដេចនឹងទៀតកើតឡើងជាស្ដេចចក្រកណ្ឌធំមកពីអីមានម្រាមដៃទឹកនឹងមកពីកសាងព្រះពីជាតិមុនណាញោមណាបានកើតមកមានម្រាមដៃទឹកហើយបានយោស័កជាស្ដេចដូចថាពុទ្ធបូជាមហាដេជោបូជាពុទ្ធនាំឲ្យមានដេជះអញ្ចឹងមែនណាញោមហោហើយមួយទៀតអ្នកខ្លះកើតក្នុងតកូលខ្ពង់ខ្ពស់ដូចកុណាលរាជកុមារដែលកើតក្នុងតកូលស្ដេចជាបុត្ររបស់ធម្មាសោក៏ជាស្ដេចមហាចក្រពីជំនាន់មុននោះអានឹងមកពីអីពីជាតិមុនមានចេតិយមួយគេកសាងបិទមាសបិទប្រាក់ដល់ស្ដេចជំនាន់ក្រោយមិនជ្រះថ្លាឲ្យគេបកមាសប្រាក់នោះយកវិញគេបកយកមាសយកពេជ្រយកប្រាក់ចេញទៅប្រជាជនយំសោកស្ដាយណាស់ស្រាប់តែមានបរិសម្នាក់ក្លាហានទៅថ្វាយបង្គំស្ដេចព្រះអង្គហើយខ្ញុំព្រះអង្គចង់ជួសជុលចេតិយនឹងឡើងវិញសូមអនុញ្ញាតព្រះអង្គស្ដេចក៏ថាអើណែឯងជួសជុលអីជួសជុលទៅក៏បានទៅជួសជុលចេតិយនឹងហើយជ្រះថ្លាជារូបព្រះហ្មងយកទៅដាក់បានដាក់រូបព្រះហ្មងទៅជ្រះថ្លាស្រឡាញ់រូបព្រះនឹងគោរពបូជាទៅញោមហើយរស់ស៊ីមានបានកើតការវិគុណតិចតិជុំស្លាប់ទៅទៅកើតក្នុងឋានសួគ៌ដល់ឲ្យចុះមកវិញបានកើតក្នុងតកូលស្ដេចមាននាមថាកុណាលរាជកុមារនឹងដោយសារវាស្អាតដាច់គេហើយមានភ្នែកនឹងថ្លាល្អនេះមើលមន្ត្រីសិទ្ធិទាំងឡាយមកមើលថាព្រះអង្គហើយមិនដែលមានក្មេងណាស្អាតដូចអញ្ចឹងទេតែឃើញកូននឹងមួយស្អាតដាច់គេប៉ុន្តែមានភ្នែកនេះថ្លាល្អណាស់មានសត្វមួយបែបនៅក្នុងព្រៃហេមពៀនឈ្មោះសត្វកុណាលៈមានភ្នែកថ្លាប៉ុណ្ណឹងអើបើអញ្ចឹងដាក់ឈ្មោះកូនថាកុណាលៈបដោយទៅបានជាប់ជាកុណាលរាជកុមារហ្នឹងណាញោមណាបានតកូលខ្ពង់ខ្ពស់ដោយសារកសាងព្រះបានលោកថាអ្នកណាកសាងព្រះពុទ្ធបូជានេះគឺថាមហត្តនោមហាដេជោមហាភោគោមហាបញ្ញោមានដេជះច្រើនគឺបានយុស័កមានមហិទ្ធិឫទ្ធិគឺមិនមានសត្រូវណាបៀតបៀនបានមានភោគៈគឺទ្រព្យសម្បត្តិមហាសាលជាសេដ្ឋីជាអ្នកមានហើយមានបញ្ញាច្រើនឆ្លាតវៀងវៃខ្លាចជាអ្នកប្រាជ្ញរាជបណ្ឌិតពោជកោលភតេពោជាងនណាបូជាគេគេនឹងបូជានៅនឹងវិញទៅទីកន្លែងណាក៏មានគេបូជាញោមវិញដែរនេះហើយអ្នកកសាងព្រះញោមសំបីព្រះពុទ្ធជាម្ចាស់នៃយើងព្រះអង្គធ្លាប់លើកឡើងថាព្រះអង្គមានឈពន្ធរាំងសីមកព្យាមចេញពីខ្លួនជានិច្ចនៅក្នុងចរិយាបីដកលោកថា។ ព្យាមពភាសទាមៃហੰតថាគតមានរស្មីមកព្យាមចេញពីខ្លួនជានិច្ចដែលយើងនិយមហៅថាឆពណរាំងសីឆពណរាំងសីគឺរស្មី6ពណ៌ពណ៌មួយមុនគេគឺពណ៌អីញោមយើងមិនដឹងទេញោមពណ៌មានពណ៌ខៀវមានពណ៌មាសគឺពណ៌លឿងមានពណ៌ក្រហមពណ៌សពណ៌ហង្សបាតពណ៌ផ្លេងចុះអាត្រង់ពណ៌មាសហ្នឹងចេញដោយសារអីព្រះអង្គបានបញ្ជាក់ប្រាប់ព្រះអង្គមានរស្មីពណ៌មាសនឹងចេញដោយសារព្រះអង្គកសាងព្រះពីមុនមកញោមញាតធ្លាប់សូត្រទេរស្មីពណ៌លឿងនោះណាកាលដែលទ្រង់អាសាច់ផែធ្វើមាសបិទពុទ្ធរូបភ្លឺល្អអោភាប្រអិនជាងមាសទ្រង់វ័យបណ្ឌិតញោមញាតធ្លាប់សូត្រចឹងដែរអត់នឹងហើយហើយចុះអ្នកណាវ័យបណ្ឌិតក្នុងកាលនោះគឺហៅវិរិយបណ្ឌិតអតីតពីដើមឡើយមកវាមានរឿងចេះពរាជាពីរអង្គពួកម៉ាក់គ្នាពរាជាមួយកាន់សិល5ចាំសិល8ធ្វើបន់ពរាមួយពរាជាមួយទៀតអត់ធ្វើបន់ទេម្លោះហើយគិតតែសបាយភ្លឺភ្លឺនឹងយកស័កតំណែងទៅស្ដេចខាងបន់នេះគេអាណិតថាអោសម្លាញ់ខ្ញុំហើយបានកើតជាតិនេះជាស្ដេចឥឡូវភ្លេចខ្លួនហើយមិនប្រព្រឹត្តធម៌ទេអនាគតទៅស្លាប់ពីស្ដេចនេះអាចវិលកំណើតទៅនរកប្រែតឬក៏ទៅសត្វតិរច្ឆានវិញហើយបើអញ្ចឹងអាត្មាអញចង់អូសទាញឲ្យស្ដេចនឹងចេះធ្វើបុណ្យណាចឹងក៏កសាងរូបព្រះមួយអង្គឲ្យស្អាតហើយថ្វាយអង្គមព្រះព្រះអង្គឲ្យខ្ញុំព្រះអង្គសូមផ្ញើទៅប្រាប់ណែទៅទូលមានដល់មិត្តភក្តិខ្ញុំព្រះអង្គផងឲ្យព្រះអង្គជួយទូលមានមិត្តភក្តិខ្ញុំព្រះអង្គឲ្យជ្រះថ្លាផងឲ្យជ្រះថ្លាក្នុងពុទ្ធសាសនាចេះធ្វើបុណ្យផងគាត់ចាស់ហើយព្រះអង្គចាស់ហើយចឹងទៅក៏ដាក់ព្រះក្នុងព្រះអង្គបិទដោយចិត្តផ្ញើតាមសពៅទៅញោមស្ដេចឯនោះឮទៅថាគេផ្ញើមកអណាស់អាត្មាអញបានស្រាឆ្ងាញ់ហើយស្ដេចនឹងមិត្តភក្តិអញផ្ញើមកដឹងតែស្រាឆ្ងាញ់ហើយចុះទៅទទួលដល់ទទួលបានប្រអប់មកហេតុតែចង់ដឹងស្រាឆ្ងាញ់បើកប្រអប់មើលផ្លែតមិនឃើញស្រាបែរជាឃើញរូបព្រះដល់ចឹងអន់ចិត្តត្មងយីផ្ញើស្រាមិនផ្ញើផ្ញើព្រះនឹងមានប្រយោជន៍អីក៏ស្រាប់តែព្រះអង្គងើបចេញពីប្រអប់ហោះឡើងលើហោះឡើងលើមកដល់ចេញឈោពណរាំងសីព្រិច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 ស្រាប់តែធ្វើឲ្យស្ដេចនឹងជ្រះថ្លាថាយីព្រះអង្គប្រកែណាព្រះអង្គសម្ដែងរិទ្ធហើយក៏លឹកជង្គង់ថ្វាយគុំព្រះអង្គអោព្រះអង្គហើយខ្ញុំព្រះអង្គជ្រះថ្លានឹងព្រះអង្គណាសូមថ្វាយខ្លួនជាបរិស័ទរបស់ព្រះអង្គជាសាវកដែរហើយជាឧបាសករបស់ពុទ្ធសាសនាថ្វាយខ្លួនពីថ្ងៃនឹងទៅគោរពជឿព្រះធ្វើបុណ្យរសាសិលរៀនសូត្រធម៌អាក៏ស្រាប់តែយល់ពីបំណងមិត្តភក្តិថាអោដោយសារមិត្តភក្តិនឹងជួយខ្ញុំឥឡូវនឹងខ្ញុំក្លាយជាឧបាសកចេះដឹងធម៌អាហើយជ្រះថ្លាណាស់ឥឡូវចង់អរគុណមិត្តភក្តិដោយសារបានរូបព្រះមកអញគិតកសាងព្រះមួយអង្គឲ្យធំឲ្យបិទមាសហ្មងហើយចឹងទៅកសាងធ្វើតែម្នាក់ឯងមិនឲ្យគេចូលខ្លាចកើតឡើងទៅវាអត់មានបរិវារចឹងតោះលហៅគេឲ្យចូលផងក៏ប្រកាសប្រជាជនបងប្អូនអើយណានាមានមាសមកបិទចុះយើងកសាងព្រះដូច្នេះពពោធិសត្វនៃយើងកើតជាតិនោះជាអ្នកស៊ីឈ្នួលគេហេតុតែចង់បិទព្រះគេក៏យកមាសទៅសុំស្ដេចបិទហេតុតែប្រាថ្នាចង់ឲ្យបានត្រាស់ជាពុទ្ធស្ដេចថាហាអញជាស្ដេចត្រូវតែបិទមុនគេឥឡូវបរោះនេះមកសុំបិទមុនហើយអញឲ្យបិទមុនទៅដូចមិនសមប៉ុន្តែអញប្រកាសទៅហើយបើមិនឲ្យគេបិទដូចមិនកើតបើអញ្ចឹងណាឯងទៅសុំព្រះខ្លួនឯងទៅបើព្រះឲ្យបិទបិទគេកសាងព្រះហ្នឹងគេកសាងពីថ្មទេហើយបានគេបិទមាសព័ទ្ធជុំវិញស្រាប់តែពពោធិសត្វយើងទៅថ្វាយអង្គមព្រះថ្មហ្នឹងព្រះអង្គឲ្យព្រះអង្គខ្ញុំព្រះអង្គសុំទឹកមាសនឹងព្រះអង្គស្រាប់តែទេវតាចូលក្នុងព្រះអង្គនឹងភ្លេចធ្វើឲ្យព្រះថ្មចេះនិយាយអើណែឯងយកមាសមកបិទតថាគតចុះព្រឺរួមព្រឺស្បែកស្ដាច់ចាញ់តម្រេះឲ្យបើព្រះឲ្យបិទហើយក៏បិទវាស់កន្លែងឲ្យបិទទៅណែឯងបិទប៉ុណ្ណេះមកត្រឹមប៉ុណ្ណេះបានហើយដល់តែបិទទៅវាអត់ចិត្តវានៅខ្វះមាសម្ដុំដល់តែមិនចិត្តប្រពន្ធនោះសុំទៅស៊ីឈ្នួលគេប្តីថាទេកុំអីដោយសារតែប្តីចង់បានណាប៉ុនឲ្យប្រពន្ធទៅស៊ីឈ្នួលគេមិនកើតទេអត់ទេប្រពន្ធវសុំជួយប្តីឲ្យឆាប់បានត្រាស់ជាប្រពន្ធដើម្បីចម្លងសัตว์ក៏ប្រកែកមិនស្ដាប់ប្រពន្ធនឹងព្រមទៅស៊ីឈ្នួលបានមាសម្ដុំមកទៀតយកមកបិទនៅតែមិនចិត្តទៀតកូនមួយទៀតកូនសុំទៅស៊ីឈ្នួលគេយកមាសមកឲ្យបិទព្រះដែរខាត់កូនថាកុំទៅអីឪពុកចង់ធ្វើព្រះតែមួយអង្គឯងបានហើយឪពុកប្រាថ្នាឲ្យបានត្រាស់ជាពុទ្ធអត់ទេកូនក៏សុំជួយឪពុកឲ្យបានឆាប់ត្រាស់ដែរគាត់មិនស្ដាប់កូនក៏ទៅស៊ីឈ្នួលបានមាសម្ដុំទៀតនៅតែបាត់មិនចិត្តទៀតចឹងទៅពពោធិសត្វអង្គុយពិចារណាថាអើវាខ្វះម្ដុំបើសិនជាមានជាងណាអាចកាត់សាច់មនុស្សថែធ្វើជាមាសបានក៏សុខចិត្តឲ្យកាត់ដែរដោយជ្រះថ្លាធ្វើប៉ុណ្ណេះទៅហើយសាច់ខ្លួនឯងក៏សុខចិត្តកាត់ដែរស្រាប់តែក្តៅឆេងដល់ប្រអិនប្រអិនចុះមកប្រែកាឡាធ្វើជាងមាសដើរស្រែកថាខ្ញុំព្រះអង្គជាជាងមាសសូម្បីតែសាច់មនុស្សក៏ចេះវាយឲ្យចេញជាមាសបានដែរ។ ខ្ញុំព្រះអង្គជាជាងមាសសំបីតែសាច់មនុស្សក៏វាយឲ្យចេញជាមាសបានដែរព្រះពោធិសត្វលឺក៏ហៅសុទនេជាងជាងឯងចេះវាយសាច់មនុស្សឲ្យចេញជាមាសមែនទេថាមែនតាហើយបើមិនខ្ញុំឲ្យកាត់សាច់ខ្ញុំអើមិនកាត់មកកាត់សាច់ផ្លូវហ្នឹងយកទៅឲ្យគេបិទមាសធ្វើជាមាសគ្រាន់តែកាត់ហើយទៅដាក់ទៅពុកបើអាននឹងវាយទៅមកពោកចេញទៅជាមាសយកទៅបិទចិត្តភ្លាមស្រាប់តែកលេចមកមើលឯផ្លូវនេះចិត្តដែរអត់មានមុតអីផងតាមពិតប្រអិនសាកចិត្តសោះហ្នឹងណាដោយសារព្រះអង្គជ្រះថ្លាសំបីតែសាច់ខ្លួនឯងហ៊ានវះយកទៅបិទធ្វើជារូបព្រះក្នុងសម័យកាលនោះហើយបានព្រះអង្គកើតជាមនុស្សទេវតាមនុស្សទេវតាជាស្ដេចជាតិចុងក្រោយព្រះអង្គបានកើតជាស្ដេចហើយបានត្រាស់ដឹងជាព្រះពុទ្ធចេញចូលពន្ធរាំងសីហ្នឹងក៏ដោយការកសាងព្រះដែរណាញោមណាអញ្ចឹងបានយើងមើលឃើញទេអ្នកកសាងដូចជាគ្រាន់តែម្រាមពហោះព្រះអង្គមួយផងកើតឡើងបានជាស្ដេចមានម្រាមដៃទឹកចុះទម្រាំយើងធ្វើទាំងម្រាមដៃផងម្រាមជើងផងទាំងខ្លួនផងបានបនយ៉ាងណាគេមកថ្វាយគុំព្រះយើងពេលណាយើងបានបនរហូតកសាងព្រះនេះប្រៀបដូចយាងព្រះអង្គមកប្រោសសត្វនៅទីនេះឲ្យគេបានបនរាល់ថ្ងៃហើយអភិសេកព្រះនេះហាក់ដូចជាអន្តងហៅទេវតានៅគ្រប់ទិសទីកន្លែងឲ្យចូលមកថែរក្សាព្រះនេះគោរពបូជាជាមួយយើងដែរចាប់ពីពេលនេះទៅព្រះនេះក្លាយជាទីសក្ការៈរបស់មនុស្សនិងទេវតាអញ្ចឹងហើយបានជាកន្លែងដែលកសាងព្រះកន្លែងខ្លះទៅជាខ្លាំងប្រកែយើងថាព្រះវត្តនេះប្រកែព្រះអង្គវត្តនោះប្រកែមិនមែនព្រះអ្នកប្រកែទេគឺព្រះអង្គនិព្វានបាត់ហើយអ្នកប្រកែក្នុងទីនោះគឺជាពួកទេវតាដែលមកជួយថែអាសាព្រះនឹងដែលធ្វើឲ្យទៅជាខ្លាំងប្រកែណាញោមណាអញ្ចឹងយើងបានម្យ៉ាងទៀតពីដើមមកវាជាថ្មវាជាឈើវាជាស៊ីម៉ង់គេឡើងទុំឡើងជន់លាបថ្នាំមិនទាន់ទៅជាព្រះបានយើងសន្មត់ថាជាព្រះចាប់ពីពេលនេះតទៅញោមនឹងបានអានិសង្សរហូតតទៅមុខទៀតហើយម្យ៉ាងញោមបានកសាងទីវត្តវាអារាមមានលបងមានខ្លោងទ្វារមានកុដជាដើមនោះប្រកែណាស់ញោមហើយមើលដបូលផងកុំឲ្យដបូលចំហប្រយ័ត្នទៅទឹកលិចព្រះមានសម័យព្រះមានភូមិមួយមេឃអត់ភ្លៀងទេមេឃមិនភ្លៀងសោះទៅភ្លៀងទៅស្រុកគេរហូតហើយមិនបានមិនភ្លៀងមកពីប្រក់ដបូលគាត់អត់តន់ចិត្តទៅមានព្រះរហន្តលោកទៅសឹងនៅហើយចឹងមេឃប្រុងភ្លៀងមកទេវតាខ្លាចទៅទឹកព្រះរហន្តចិត្តតែបក់ទឹកភ្លៀងឲ្យចេញអស់ហើយស្រុកគេភ្លៀងហើយស្រុកនឹងមិនភ្លៀងគេឆ្ងល់គេទៅសួរព្រះបានព្រះអង្គពិចារណាមើលថាណែឯងមើលមើលដបូលគាត់នឹងចិត្តអស់ហើយនៅមើលថាអត់តន់ចិត្តផងអូរឿងហេតុមកពីទេវតានឹងខ្លាចទៅទឹកព្រះទៅទឹកពីព្រះរហន្តបានគេបក់ភ្លៀងឲ្យចេញមើលអញ្ចឹងណែឯងជួសជុលដបូលឲ្យចិត្តទៅបានគេនាំគ្នាធ្វើដបូលគាត់ប្រគេនលោកឲ្យចិត្តទៅបានមេឃភ្លៀងមកវិញទៅណាញោមណាហើយអញ្ចឹងហើយញោមកសាងនេះលោកថារាមរូបាវណរូបាយាចនាសេតុករកាបបញ្ចឧតបានញ្ចយេរតន្តិឧបសយ៉ាងទេសង្ទិវិចរតោចសតិបញ្ញាបវត្តតិធម្មដ្ឋាសីលសម្បណ្ណោទេជនាសកគាមីណោទេពតាសួរព្រះអង្គថាបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកណាព្រះអង្គថាបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកនេះបុគ្គលពួកនេះបរិបូរណ៍ដោយធម៌ប្រកបដោយសិលនិងទៅកើតឋានសួគ៌តើបុគ្គលពួកណាទី1អារាមរូបានណាកសាងទីធ្លាវត្តចាក់ដីចាក់សាបធ្វើសួនច្បារធ្វើផ្កាលម្អទី2វណ្ណៈរូបានណាដាំដើមឈើជាមនុស្សឬថែរក្សាការពារព្រៃឈើសម្រាប់ឲ្យគេជ្រកកោនទី3យាជានេសេតុការកានណាធ្វើថ្នល់សាលារៀនធ្វើស្ពានធ្វើមន្ទីរពេទ្យឲ្យគេប្រើប្រាស់ឬក៏ចេញថ្លៃទូកដឲ្យគេឆ្លងហើយមួយទៀតឧត្តបានញ្ចននាជីកស្រះជីកដងធ្វើអាងធ្វើបាសាំងធ្វើប៉ោតធ្វើទៀងឲ្យគេងូតផឹកទឹកប្រើប្រាស់បានបន់ទាំងយប់ទាំងថ្ងៃមួយទៀតអ្នកកសាងទីឧបស័យគឺទីសំណាក់ផាអាស្រ័យមានកុដមានសាលាមានព្រះវិហារជាដើមហៅថាទីសេនាសេនៈសេនៈទីដេកអាសនៈទីអង្គុយទីណាដេកបានអង្គុយបានសេនៈបុកនឹងអាសនៈចេញជាសេនាសនៈទៅមាន4ប្រភេទមញ្ចបៃថសេនាសនៈរបស់តាតាចូលចិត្តកាប់ចាំងគឺបានដល់ក្រែទូតុកតាំងហើយមួយទៀតសន្តតសេនាសនៈខាងយាយយាយម្ដងកទៀលខ្នើយភុយមុងប្រែព្រំជាមចំរនាងវាំងននពីដានសន្តិយាហើយមួយទៀតវិហារសេនាសនៈរួមគ្នាគឺកសាងកុដិសាលាព្រះវិហារទី3អោកាសសេនាសនៈពេញមួយវត្តទាំងអស់ហ្មងតាំងពីលបងតាំងពីខ្លោងទ្វារតាំងពីចាក់ដីចាក់ផ្លូវធ្វើសាបឈ្មោះថាអោកាសសេនាសនៈអ្នកណាកសាងទៅបានបុណ្យទាំងយប់ទាំងថ្ងៃបុគ្គលបែបនេះបរិបូរណ៍ដោយធម៌ប្រកបដោយសិលនិងទៅកើតក្នុងឋានសួគ៌ពេលយើងចុះត្រឡប់ពីឋានសួគ៌មកវិញមកកើតជាមនុស្ស បរិបូរដោយផ្ទះភូមិទនំខ្ពស់លែងក្រលែងលំបាកហើយណាញោមណាព្រោះយើងបានបូជាព្រះយើងបានចំណាយកសាងកុដិសាលាសមិទ្ធផលគេបូជាជានិច្ចកើតឡើងមានទ្រព្យសម្បត្តិដូចជាចិត្តកហបតីអនាថបណ្ឌកសិទ្ធិវិសាខាជាដើមមនុស្សអ្នកមានទាំងអស់នឹងក្នុងជីវប្រវត្តិមកសិតតែធ្លាប់កសាងសមិទ្ធិជាដើមក្នុងវត្តឲ្យគេគោរពឲ្យគេប្រើប្រាស់ពីមុនមកបានខ្លួនឯងកើតមកមានណាញោមទេវតាស្ដាប់គ្នាបានណាឈប់ឲ្យភ្លៀងហ្នឹងណាហើយចឹងញោមញាតស្ដាប់យល់ក៏ដោយមិនយល់ក៏ដោយពិរោះក៏ដោយមិនពិរោះក៏ដោយដើម្បីលើកទឹកចិត្តលោកចេះតែអង្គុយធ្វើមុខដូចកំពុងតែពិរោះណាស់ចឹងទៅបើស្ដាប់បានដែរមិនបានដូចធ្វើដូចយើងនឹងកំពុងតែស្ដាប់បានកំពុងតែយល់ណាស់កំពុងតែពិរោះណាស់ទៅលោកមានកម្លាំងចេះតែបាច់បាច់អញ្ចឹងទៅដែរកុំឲ្យតែស្ដាប់មិនបានមិនយល់ហើយអង្គុយធ្វើតែមុខជូអែមជូអែមខ្លាចធွာហ្នឹងវាជូអែមតាមឯចាគេថាអ្នកធ្វើបុណ្យអ្នកស្ដាប់ធម៌ហ្នឹងមុខស្រស់ទៅរកស៊ីធូធ្វើបុណ្យមុខជូរកស៊ីតាំងធ្វើបុណ្យមុខខឹងរកស៊ីខាតហើយបើធ្វើបុណ្យមុខស្អាតស្អាតរហូតតទៅហើយមិនបាច់សាពះយូរទេណាញោមបើគេបែរកាមេរ៉ាចំលើកដៃសាពះបន្តិចទៅហើយបើគេលែងថតបែរចំហើយកុំឲ្យរួយដៃដាក់ចុះខ្លះទៅញោមកុំសាពះយូរពេកខ្លាចរួយដៃទៅរួយដៃចុកដៃថ្ងៃក្រោយគេហៅទៅស្ដាប់លោកទេហើយលែងទៅថ្ងៃមុនតម្រង់ទៀតចុកចុកដៃចុកងាប់បើអញ្ចឹងអាត្មានឹងសំដែងទៅតាមចំណេះចេះចាំសំគួរតាមពេលវេលាលើសលួសខ្វះខាតបត់បាតអក្ខរៈចេញជាអ្នកបាលីសេចក្តីបកប្រែកែសម្រាយអត្ថាធិប្បាយត្រង់ណាខ្វះចន្លោះខុសឆ្គងឆ្គងមេត្តាអនុគ្រោះសន្តោសប្រោសបណីអធ្យាស្រ័យដល់អាត្មាភាពនឹងសំដែងតាមពេលវេលាគ្រានេះឯងសូមចម្រើនពរនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈសូមនមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីនមោអោមាសារធស្សរតនតយសៈសាធុកੰនមោអោមកាតៃតសៈតសៈវដ្ឋតយសាបិនមោការពភាវេនវិកច្ឆន្តោឧបតវីដោយអនុភាពនៃកិរិយានមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍ដោយសង្ខេបនេះក៏សូមឲ្យកើតកើនចម្រើនជាពរជ័យដល់យាយដល់តាអាចារ្យដូនជីនារីបរោះភ្ញៀវកតញ្ញុម្ចាស់ទានប្រធានបុណ្យឲ្យបានសេចក្តីសុខចម្រុងចម្រើនផ្ដាច់អស់កម្មពៀវិរិយក្នុងលោកីកុំឲ្យជាប់កម្មកុំឲ្យជាប់ពៀជាប់វិរិយជាមួយសត្វណាសត្វណីសូមញោមប្រុសស្រីបានអាយុវែងសុខភាពល្អកុំឲ្យមានជំងឺកុំឲ្យឈឺជំងឺមានប្រមាណសូមអាលាក់ចោលនៅមុខផ្ទះនេះទាំងអស់ទៅចោះត្រឡប់ទៅវិញស្ពាយតែបុណ្យគុណអានិសង្សទៅផ្ទះបានហើយយកតែបុណ្យទៅផ្ទះកុំយកជំងឺទៅផ្ទះអីឈឺចកេះអាឈឺជង្គង់ឈឺតសៃឈឺតសងឈឺលងឈឺតកៀកឈឺបោសឈឺបំកមពកអលោកកែវអលោកព្រះក្លងស្រែងបាញ់ថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមទឹកនោមជូរលើសឈាមលើសខ្លាញ់លើសស្ករលើសអាស៊ីតកងស្រាប្រែប្រាស់ផ្លាស់ចេញឲ្យអស់ពីរូបរាងកាយជំងឺទាំងឡាយទាំងចាស់ទាំងថ្មីទាំងផ្ដាសាយបាក់សីទាំងជំងឺអេដជំងឺស៊ីដាជំងឺអ៊ីបូឡាជំងឺសាជំងឺកូរ៉ូណាអូមីក្រុងកូវីដព្រមទាំងជំងឺអាស្ត្រាក់កុំមកប៉ះកុំមកពៀលើក្រុមគ្រួសារញោមឡើយសូមរស់ឲ្យបានយូរធ្វើបុណ្យឲ្យបានច្រើនតទៀតសន្យាជាមួយអាត្មាឲ្យហើយទៅថាជួបគ្នារាប់សិបឆ្នាំទៀតកុំឲ្យយាយណាទៅចោលលេសោះហើយសូមឲ្យញោមញាតិទទួលបានសេចក្តីសុខចម្រុងចម្រើនតរៀងទៅលំដាប់ពីនេះទៅត្រូវសម្ដែងពធទេសនាឥឡូវយើងឃើញកម្មវិធីបុណ្យនេះមាន3ធំធំមួយដាក់ឈ្មោះថាបុណ្យបច្ច័យ4ពីរដាក់ឈ្មោះថាចម្រើនបជនហើយមួយទៀតដាក់ថាខួបគម្រប់8ឆ្នាំឧទ្ទិសជូនយុវជនអែមប្រកបបើអញ្ចឹងខួប8ឆ្នាំនោះមួយទៀតចម្រើនបជនមួយបច្ច័យ4មួយខួបមួយអញ្ចឹងបុណ្យ3 បុណ្យ3រួមគ្នាថ្ងៃនេះហើយចម្រើនបជនជូនអ្នកម្ដាយនួនស៊ីនហើយនឹងលោកឪពុកអែម7ប៉ុន្តែដល់អ្នកផ្ដើមបុណ្យអធិបតីបុណ្យនួនស៊ីនអែម7លដែលចឹងខ្លួនឯងធ្វើចម្រើនបជនខ្លួនឯងហ្មងមានកូនចៅដែរញោមញាតិពុទ្ធបរិស័ទទាំងឡាយចម្រើនបជនបច្ច័យ4គឺជាបុណ្យមួយពិសេសក្នុងប្រទេសកម្ពុជាយើងភាគច្រើនគេឲ្យកូនជាអ្នកធ្វើហើយបើសិនជាកូនហ្នឹងជាកូនមានធម៌កតញ្ញូជាអ្នកយល់ដឹងជ្រៅជ្រះក្នុងធម៌គឺកូនហ្នឹងសុំធ្វើឲ្យម៉ែឪទៅហ្មងអមិនបាច់ម៉ែឪអ្នកផ្ដើមបុណ្យនេះគឺទុកឲ្យកូនជាអ្នកផ្ដើមធ្វើឲ្យម៉ែឪតម្រងហេតុអីបានជាកូនត្រូវធ្វើឲ្យម៉ែឪព្រោះកម្មវិធីកតញ្ញូកម្មវិធីកូនត្រូវរំលឹកគុណមេត្តាបិតាដូចជាលោកអាចារ្យថ្លែងសន្ទរកថាបញ្ជាក់មិញហ្នឹងព្រោះហាដោយគាត់នឹងធ្លាប់ពោផ្ទៃយើងគាត់ដឹងអស់តាំងពីកូននៅក្នុងផ្ទៃត្រូវការរបស់ហិលជូប្រៃណាក៏មិនហ៊ានអារបស់ខ្លះជាទំនាស់តោះដល់បត់មិនហ៊ានហូបមិនហ៊ានបរិភោគទេទោះឃ្លានហូរទឹកមាត់ស្រក់ទឹកមាត់ក៏មិនហ៊ានដែរហេតុតែចង់ឲ្យកូនសុកកូនស្រួលចង់រំកត្រឹមកត្រាក់ញាក់កន្ត្រាក់អារម្មណ៍ទ្រាំដីឡើងខោងក៏លែងហ៊ានទ្រាំដីដែររសាកូនចង់បេះស្លឹក7លូបេះបូតប្រលេះផ្លែឈើខ្ពស់ធំអីលែងហ៊ានឡើងណាឪខាងឪនោះទៅដើមឡើងម៉ែវាទុកឲ្យខ្ញុំឯងថែរសាកចង់ធ្លាប់លូតហក់បលាយទឹកអីក៏លែងហ៊ានលូតដែរអញ្ចឹងការងារទាំងឡាយទាំងពួងនឿយហត់ទាំងឪពុកទាំងម្ដាយនឹងវាពិបាកតាំងពីកូនមកចាប់បដិសន្ធិតម្រាំប្រសូតមកម្លោះហើយបានជាកូនចៅនឹករលឹកដល់ឧបការៈគុណទាំងនោះក៏នាំគ្នាតបស្នងសងគុណគាត់វិញដែលគេហៅថាជាទួនាទីកូនល្អកូនល្អទួនាទីមាន5ទី1ហៅថាបតោនេសੰបរិសាមិពីដើមម៉ែឪធ្លាប់ចិញ្ចឹមយើងឲ្យរស់បានមកប៉ុណ្ណឹងឥឡូវដល់វគ្គគាត់ចាស់យើងចិញ្ចឹមគាត់វិញទី2កញ្ចឹងនេសੰករិសាមិម៉ែឪតែងតែកាន់ប្រពៃណីវប្បធម៌អញ្ចេះអញ្ចោះវិធីបើគាត់មានវិធីទៅជួយគាត់ផងជឿដោយមិនជឿក៏ដោយយើងជាខ្មែរមានវប្បធម៌របស់យើងគេជនជាតិគេក៏មានវប្បធម៌គេដែរបើអញ្ចឹងទេអ្នកវិទ្យាសាស្ត្រក៏គេមានវប្បធម៌គេដែរអញ្ចឹងយើងមកជួយវិធីទាំងនោះផ្អាកការងារខ្លួនទី3កលវាំងសង្ឃបេសាមិពូជពងវងតកូលគាត់ធ្លាប់ធ្វើបន់សុនទានកាន់តាមទំនៀមពីដូនពីតាពីម៉ាពីកងពីចឹកពីចែពីសោពីហៀពីទាពីអ៊ីពីពេពីកៅមកឥឡូវដល់អត់ពីគាត់ទៅកូនចេះតែនាំគ្នាគោរពបដិបត្តិរសាសិល5ចាំសិល8ធ្វើបន់សុនទានជាដើមតមកទី4ហៅតាទាយាជាងបដិបជាមិប្រតិបត្តិជាអ្នកទទួលយកគេមរតកពីគាត់ឲ្យសមគួរនឹងមានន័យថាថែអាសារបស់គាត់ឲ្យគង់ផងកុំចេះតែលក់ខ្ទេចលក់ខ្ទីស្នាដៃគាត់អស់ទុកអនុស្សាវរីយ៍ជាទីគោរពសក្ការៈខ្លះហើយនេះម៉ែឪនៅរស់ចុះបើម៉ែឪដូនតាស្លាប់ទៅហើយកូនចៅធ្វើពិធីទី5តក្ខណងអនុបតិសតិតក្ខណងអនុបតិសាមិកូនចៅធ្វើបុណ្យតក្ខណនុបទានឧទ្ទិសទៅឲ្យចំពោះអ្នកដែលស្លាប់ទៅតួនាទីទាំង5យ៉ាងនេះគឺជាតួនាទីសម្រាប់កូនបំពេញចំពោះមេដាបៃតាកូនណាកាន់តួនាទីទាំង5នេះល្អណាស់លោករួមដោយខ្លីងាយយល់ថាម៉ែឪនៅរស់យើងជូនបាយជូនទឹកជូននំជូនចំណីត្រីសាច់សពុតសាវអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសផ្ទាល់ដៃគាត់ក៏ទទួលផ្ទាល់ដៃយើងក៏ឃើញផ្ទាល់ភ្នែកតន់មាត់នៅចំហមពងកនៅឈរដៃនៅទ្រទទួលកាន់កើតនៅមើលឃើញកុំចាំតែគេគ្របកណាត់សលើកដាក់មឈូសបានមកយំអោបមឈូសនោះគ្មានសូវបានប្រយោជន៍ប្រមាណទេតន់គាត់នៅហូបកើតឲ្យគាត់ហូបឆ្ងាញ់ទៅគ្មានយូរប្រមាណទេតែ100ឆ្នាំទៀតនឹងប្រហែលជាទៅអស់ហើយបើដូច្នេះទេតន់គាត់នៅហូបកើតជូនឲ្យហើយចុះបើមេដាបៃតាស្លាប់ទៅកូនចៅធ្វើបុណ្យតក្កណានុបទានអញ្ចឹងសំខាន់ពីរនឹងឯងនៅរស់ហើយនឹងស្លាប់កូនណាគោរពបតិបត្តិមេដាបៃតាប៉ុណ្ណេះគេហៅថាកូនមិនចយត់កូនមិនចយត់គឺកូនមិនងាយស្លាប់តៃហោងកូននឹងអាយុវែងកូននឹងចម្រើនបជនឯងបាត់ព្រោះកូនមានធម៌កតញ្ញូនឹងអាយុវែងទៅណាក៏ទេវតាតាមថែអាសាគេហៅថាកូនមិនចយត់សំដៅទៅលើមិនងាយស្លាប់ដោយឧបសគ្គគ្រោះថ្នាក់មោះមីភ័យអាសន្នមិនងាយស្លាប់តៃហោង។ ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលអីក៏វាមិនងាយស្លាប់ដែរសុខសប្បាយអាយុវែងទៅគ្រឿងសត្រាគ្រឿងបហាឬក៏របស់ណាដែលបៀតបៀនប៉ះពាល់ដល់អាយុជីវិតអត់មកប៉ះពៀព្រោះទេវតាតាមថែអាស័កលោកសំដែងថាកូនដែលហៅថាមិនចយត់គឺកូនអាយុថ្លៃធ្វើដំណើរផ្លូវទឹកផ្លូវគោកមិនងាយមានឧបសគ្គគ្រោះថ្នាក់ចរាចរណ៍ក្លាប់ភ្លុកធ្វើដំណើរតាមទឹកធ្វើដំណើរតាមទូកក៏មិនងាយលង់ក៏មិនងាយលិចរកទទួលទានតាំងពីតិចចេះតែកើនចម្រើនខ្ពង់ខ្ពស់គេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយកគេតម្លើងស័កជួបទៅនឹងព្រះប្រទះទៅនឹងធម៌ជួបទៅអ្នកល្អជួបទៅសពបរោះបើមានកូនសុទ្ធតែកូនល្អបើមានចៅសុទ្ធតែចៅល្អដោយសារកូននឹងឯងជាកូនកតញ្ញូលោកថាកូននឹងមានធម៌6យ៉ាងញោមញាតចាំស្ដាប់មើលតើញោមមានអា6យ៉ាងនឹងដែរឬអត់បើសិនជាមានឲ្យបន្ទុកខ្លួនឯង2លានហើយបើសិនជាគ្មានទេចាំបន្ថែមប្រគ្រប់ទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាព្យាបាលជំងឺពេលគាត់ឈឺទី4កូនណាធ្វើបុណ្យជូនគាត់ពេលគាត់ស្លាប់ទី5កូនណារៀបចំទុកដាក់អធិធាតុអធិគុណឬសពរបស់គាត់ដោយប្រពៃថ្លៃថ្លាតាមប្រពៃណីទី6កូនណានៅតែនឹកឃើញឪពុកម្ដាយដែលស្លាប់ទៅចេះតែធ្វើបុណ្យជារឿយរឿយឧទ្ទិសជូនទៅ6យ៉ាងនេះហើយគេហៅថាកូនល្អកូនមិនជាយត់ព្រះពុទ្ធលោកកើតជាពពោធិសត្វទៅរកចំនួនជួញប្រែញោមហើយជាតិណាក៏ដោយគេលិចទុកលិចសពៅស្លាប់ឡើងព្រោងព្រាតព្រះអង្គមិនងាយស្លាប់ចេះតែរស់ត្រឡប់មកដល់ផ្ទះមកពីទេវតានៅគ្រប់កន្លែងតាមថែរក្សាសូម្បីតែព្រះអង្គគេបាញ់ត្រូវហើយក៏នៅតែរស់ទៀតដោយសារទេវតាតាមថែរក្សាមកពីព្រះអង្គគិតក្នុងចិត្តរួចស្រេចថាអាត្មាអញទៅរកទទួលទាននេះដើម្បីយកលុយមកចិញ្ចឹមម៉ែចិញ្ចឹមឪចឹងហើយបានអាយុថ្លៃអាត្មាជួបជនជាតិខ្មែរយើងពីរនាក់មកពីបរទេសពីប៉ុនខុសគ្នាប៉ុន្តែស្តៀងគ្នាមកដឹកអាត្មាទាំងថ្ងៃយកទៅផ្ទះដឹកយកទៅធ្វើអីអាត្មាសួរគេមិនទាន់ប្រាប់ប្រចាំទៅដល់ផ្ទះបានគេប្រាប់ទៅដល់គេថាឌីគុណហើយឌីគុណខ្ញុំកណាលាម៉ែថ្វាយអង្គមម៉ែទៅរកស៊ីជំនួញស្រុកគេសន្យាថាឲ្យតកូនបានលុយកូនមកធ្វើបុណ្យមកចិញ្ចឹមម៉ែជូនម៉ែហើយស្រាប់តែមកក្រុមគាត់នឹងឆ្លោះគ្នាត្រូវគេដេញកាប់ងាប់អស់នៅតែគាត់មួយហ្នឹងគាត់នឹកដល់គុណទឹកដោះម្ដាយថ្លៃអាអ្នកដេញកាប់គាត់ហ្នឹងវាទៅជាមើលអត់ឃើញទៅកាប់តែអ្នកផ្សេងគាត់រត់កាត់ពីមុខគេពីមុខឯងមកគេមើលមិនឃើញចេះតែពីរត់រត់តលមកដល់ស្រុកខ្មែរបានជឿច្បាស់ថាអូគុណទឹកដោះម្ដាយថ្លៃប៉កែមែនប៉កែណាអហោដូចជាយន់ការពារមែនចឹងបានជាជំរកណាញោមជំរកម៉ែហ្នឹងប៉កែបើកូននៅតែជ្រកជាមួយម៉ែព្រាយកលាភ្លើងក៏អត់ហ៊ានដែរសំបីតែយើងមានផ្ទៃពោះដើរកាត់ព្រៃទៅអាពោះវែកពោះពឹសពោះស្នានសោងពោះកត្រោងភ្លើងវែកកវៃវែកកមួនវែកតបោកឃើញយើងវាបាក់អទេសទៅលែងរួចបាក់អទេសគេថាអូអ្នកខ្លះថាចាញ់រាសីកូនខ្ចីក្នុងពោះតាមពិតមិនមែនទេមកពីអតិពលនៃធម៌របស់ម៉ែនេះព្រំវិហារគ្របដណ្ដប់ការពារកូនសុកចិត្តស៊ូស្លាប់ដើម្បីកូនសំបីតែពោះពឹសហ្នឹងក៏ធ្វើឲ្យអត់កើតដែរវាចាញ់ធម៌ម្ដាយវាបាក់អទេសទៅណាមិនរួចហើយបើយើងប្រសូតឡើងសំបីមានព្រាយកលាភ្លើងចង់មកយកកូនហ្នឹងក៏យកអត់ចោះដែរដោយសារទឹកចិត្តម៉ែសុខចិត្តលះបង់ជីវិតដើម្បីកូនបថុយឧបសគ្គគ្រោះថ្នាក់អញ្ចឹងបានគេថាទឹកដោះម្ដាយថ្លៃប៉កែបានគាត់យកអាត្មាទៅគាត់ធ្វើបុណ្យកតញ្ញូអាត្មាធ្លាប់ជួបម្នាក់ទៀតទៅស្រុកគេគេយកទៅដាក់លើទូកហើយទៅគេអត់ឲ្យមកផ្ទះវិញទេរាប់ឆ្នាំនៅលើផ្ទុកនៅលើទូកកដាលសមុទ្រគាត់នឹកម្ដាយនឹកឪពុកណាស់ចង់មកហើយសន្យាថាបានលុយកាក់ទៅចិញ្ចឹមម៉ែធ្វើបុណ្យឲ្យម៉ែឥឡូវលុយកាក់បានហើយគេមិនឲ្យឯងមកនៅលើទូករាប់ឆ្នាំហើយបើនៅយូរម៉ែឪចាស់ហើយគាត់ស្លាប់ចោលអស់ទៅធ្វើម៉េចអញ្ចឹងគាត់ចង់មកវាមិនកើតនៅកដាលសមុទ្រគាត់ចេះតែបួងសួងគុណទឹកដោះម្ដាយថ្លៃស្រាប់តែអាម៉ាស៊ីននោះម៉ាស៊ីនកប៉ាល់វាខូចដល់តែខូចតកែកប៉ាល់ហ្នឹងយកកប៉ាល់ហ្នឹងមកសៀគោកដើម្បីយកមកដូរម៉ាស៊ីនមកដល់សៀគោកគេដាក់កំភ្លើងយាមពាត់ជុំវិញឲ្យកម្មករចុះទេណាចុះគេបាញ់ចោលដាក់កំភ្លើងភ្ជុងរួចស្រេចតែតគាត់ហ្នឹងអធិដ្ឋានដល់គុណម៉ែគុណឪសុំទៅហើយខ្ញុំសុំទៅម៉ែអើយជួយកូនផងលោតទឹកប្រងហែលទៅអាអ្នកកាន់កំភ្លើងយាមហ្នឹងដូចជាគ្មានឃើញគាត់អីសោះហែលឆ្លងមកដល់គោកអាអ្នកយាមនៅលើគោកហ្នឹងមិនឃើញទៀតរត់មកដល់ផ្ទះបានមកធ្វើបុណ្យយកអាត្មាទៅនិទានរឿងហ្នឹងប្រាប់ថាអស់ចាពីណាមិនជឿគាត់ជឿតែម្នាក់ឯងទេ។ ច្បាស់ខ្លួនចិត្តក្នុងគាត់ច្បាស់ក្នុងចិត្តខ្លួនគាត់ចឹងបានអាត្មាធ្លាប់នៅបាត់ដំបងញោមអ្នកបាត់ដំបងខ្លះរៀបទៅទាហានណារៀបទៅបំពេញបេសកកម្មថ្វាយអង្គមម៉ែថ្វាយអង្គមឪជូនបាយទឹកម៉ែឪហើយទៅលាទៅហើយដើម្បីសុំពរជ័យពីម៉ែឪគេសុករហូតរស់ទល់តែឥឡូវហ្នឹងឯងមានគ្រូនិងអ្នកធ្វើការរាជការមួយគាត់ចុះបំពេញបេសកកម្មគាត់ធ្វើបុណ្យណារៀបទៅគាត់ធ្វើបុណ្យគឺគាត់និមន្តព្រះសង្ឃ4 5អង្គមកឆាន់ភេសជ្ជៈនៅផ្ទះគាត់ហើយជូនបាយទឹកជូនភេសជ្ជៈម៉ែឪថ្វាយអង្គមម៉ែឪសូត្រមន្តហើយទៅនិមន្តព្រះសង្ឃឲ្យសឹងនៅនឹងជាមួយគាត់មួយយប់ចឹងទៅសំណេះសំណាលលេងព្រលឹមឡើងគាត់ថ្វាយអង្គមលាទាំងលោកទាំងម៉ែឪទៅធ្វើការចិត្តសុខសប្បាយស្រួលមានគ្រូអាត្មាម្នាក់គាត់ជាអ្នកដឹងគុណម្ដាយចិញ្ចឹមម្ដាយឪពុកនឹងរហូតហោហែញោមក៏ស្រាប់តែដឹកម្ដាយមកវត្តជួបលោកដឹកម្ដាយមកវត្តរាល់សិលជួបលោកទៅគាត់មានចំណេះផ្សេងផ្សេងគាត់មកឃើញលោកចង់រៀនគាត់មកបង្រៀនលោកអត់យកលុយទៀតដល់គាត់មានធម៌កតញ្ញូល្អថ្ងៃមួយត្រូវចេញមកភ្នំពេញការងារជាក្រុមរបស់គាត់ពួកអ្នកក្រុមហ្នឹងដល់ម៉ោងគេត្រូវចេញមកគេទៅហៅគាត់គាត់ហ្នឹងដូចជាមកមិនបានភ្លេចមួកបន្តិចភ្លេចកម្មាបន្តិចភ្លេចខោអាវបន្តិចភ្លេចឯកសារបន្តិចរើចុះរើឡើងទៅវាយូរម៉ោងគេពួកឡានហ្នឹងគេអត់ចាំទេគេទៅចោលអញ្ចឹងគាត់ក៏ដូរចិត្តថាអញ្ចឹងទៅមុនខ្ញុំចាំខ្ញុំទៅតាមក្រោយចាំស្អែកដល់តែពួកឡានហ្នឹងមកមកក្រុមហ្នឹងមកដេកផ្ទះគេយប់ហ្នឹងមានបញ្ហាផ្ទះគេហ្នឹងបាត់លុយអស់ប្រមាណលានណោះដូច្នេះអ្នកប្រមាណអ្នកនោះជាប់វគ្គពាន់ជាមួយនឹងការស្នាក់នៅបាត់លុយស្រាប់តែគាត់រួចខ្លួនណាស្អែកមកសុខសប្បាយរហូតទៅចេះយើងមើលឃើញណាហើយយើងអត់ដឹងទេអត់ដឹងថាមានទេវតាថែអាសាអ្នកដែលមានធម៌កតញ្ញូទេអ្នកដែលគេជួបបទពិសោធន៍ផ្ទាល់គេសារភាពថាពិតជាមានមែនអានិសង្សបុណ្យកតញ្ញូនេះពិតជាមានឯងវាគ្មានភ្លេចអីសោះប៉ុន្តែមិនដឹងថាចិត្តអីខាត់មិនឲ្យទៅមានច្រើនរឿងអាត្មាធ្លាប់ជួបផ្ទាល់ទាហាននោះដែលរៀបទៅទាហានថ្វាយអង្គមលាម៉ែសុំពរជ័យធ្វើបុណ្យជូនបាយទឹកម៉ែដល់ពេលគាត់ទៅជំនាន់យូរហើយមិនមែនឥឡូវទេអាពីមុខហ្នឹងគ្នាគាត់ដើរ4 5នាក់វាមានមីនហើយស្រាប់តែគេសុំដេកេះគាត់អុចបរិយហូតដេកេះពីកប៉ាវមកធ្លាក់ប្រុចតឹងស្មៅស្មៅរាក់រាក់សោះរអត់ឃើញដេកេះហ្នឹងរមិនចេះឃើញគាត់នោះទៅវែកស្មៅរត់ចុះធ្លាក់តំណឹងលន់តែប្រុសហើយវាក៏រមិនឃើញអាអ្នកពី3នាក់នោះដែលគេអត់មានធម៌អត់មានអាអីណាគាត់ធ្វើដំណើរទៅមុខទៀតចោលរតែម្នាក់ឯងនៅហ្នឹងទៅដល់អាអ្នក3 4នាក់ដើរទៅមុខជន់មានផ្ទុះក្រាំងបាត់អស់ហលីងហើយផ្សែងធ្លុបបាត់ផ្សែងអស់ទៅមនុស្សនេះរត់តែគេឃើញវិញផ្លែតនៅមុខហ្នឹងសោះអញ្ចឹងខ្ញុំមើលឃើញដែរហាក់ដូចជាគេការពារម្នាក់នេះមិនឲ្យគ្រោះថ្នាក់ទេម្នាក់នេះត្រូវទៅរស់រៀនមានជីវិតអញ្ចឹងគេការពារអញ្ចឹងនៅប្រទេសចិនកូនកតញ្ញូដែលដឹងគុណឪពុកម្ដាយនឹងមួយគាត់អង្គុយលេងនៅក្រោមអាគារបាក់បែកហើយគាត់ត្រេះក្រក្របឃ្លីនឹងលេងដល់តែត្រេះត្រេះត្រេះទៅស្រាប់តែក្របឃ្លីនឹងវាធ្លាក់ពីដៃរមៀលរាវទៅក្រៅផ្ទះហើយគាត់ដេញចាប់មិនជាប់សោះចាប់ប្រផាត់ប្រផាត់ប្រផាត់ក្របឃ្លីនឹងចេះតែនាំគាត់រត់រហូតដល់ក្រៅផ្ទះរត់ទៅផុតបាក់ផ្ទះនឹងមកស្រឹបស្រឹបស្រឹបទាំងអស់ហើយបើសិនជាកុំរត់តាមក្របឃ្លីគាត់រត់អត់តនេះគឺផ្ទះនោះសកត់គាត់ស្លាប់ប៉ុន្តែក្របឃ្លីនឹងនាំគាត់រត់ចេញពីផ្ទះបានគាត់ភ្ញាក់ខ្លួនព្រឺថាអបុណ្យអានិសង្សតាមជួយពិតជាមានមែនអញ្ចឹងតើមនុស្សអ្នកដែលគេនៅលើទូកនោះគេថាខ្ញុំកណាដល់នៅលើទូកមិនដឹងធ្វើអីមកយប់មកយប់បើកធម៌លោកទេសដល់បើកធម៌លោកទេសស្ដាប់ទៅគាត់យល់រឿងគុណកតញ្ញូនឹងមែនតើគាត់ជឿទៅលើគុណម៉ែឪគាត់ឥឡូវគាត់បានរស់សុខសន្តិភាពគាត់មកដល់ធ្វើបុណ្យជូនម៉ែជូនឪបានគាត់គោរពម៉ែឪជឿណាស់បានអាត្មាលើកឡើងពីរឿងតួអង្គពពោធិសត្វជាតិណាក៏ព្រះអង្គទៅជំនួញជួញប្រែទេវតាតាមថែអាសាសុខសប្បាយរហូតបែបហ្នឹងក្នុងកម្ពីគេបាននិយាយពីពីរអ្នកបងប្អូនប្អូនហ្នឹងស្រីបងហ្នឹងប្រុសហើយបងហ្នឹងទៅបួសហើយបងហ្នឹងទៅបួសប្អូនហ្នឹងចេះតែឌឺដងថាលបងឯងបានបុណ្យហើយទៅបួសឯខ្ញុំនៅផ្ទះអត់បានបុណ្យទេលបងបញ្យល់ថាប្អូនកុំគិតអញ្ចឹងប្អូនឯងនៅផ្ទះនេះពង្រើព្រះនៅផ្ទះបានបុណ្យដូចធ្វើបុណ្យជាមួយព្រះផ្ទាល់នរណាគេព្រះនៅផ្ទះគឺម៉ែឪហ្នឹងអញ្ចឹងម៉ែឪចាស់ចាស់នៅផ្ទះប្អូនឯងបានបុណ្យខ្លាំងណាស់រាប់មិនបានទេណាបងអូនហើយបើបងឯងចង់បានបុណ្យឲ្យខ្លាំងលើសនឹងទៀតបងឯងមើលតែអ្នកស្រុកគេធ្វើបុណ្យទៅជួយគេទៅលើកចានលើកឆ្នាំងជួយលើកនេះលើកនោះធ្វើអីធ្វើគេទៅបងឯងនឹងបានបុណ្យកាន់តែខ្លាំងប្អូននឹងធ្វើតាមបងនៅផ្ទះនឹងចេះតែចិញ្ចឹមម៉ែឪចាស់ចាស់ដាំស្លបបរបៀកភេសជ្ជៈទឹកត្រជាក់ទឹកក្តៅគក់ច្បាច់អស់អញរំកិញចិត្ត។ ហើយតអ្នកស្រុកមានរវល់បនទៀនគាត់ទៅហើយក្រាលកតេលខ្នើឈាមចំព្រះព្រំរនាំងវាំងននរៀបទៀនធូបបាយសីប្រៃមលូស្លាអាសនៈរៀបចំបាយទឹកនំចំណីជូនភ្ញៀវធ្វើដូចឯងនឹងគេជួលអញ្ចឹងប៉ះគ្មានជួលទេគាត់មកជួយដោយស្មោះរួចលើកថ្វាយអង្គមជូនបនទៅដល់ឪពុកម្ដាយឧទ្ទិសដល់ដូនតារាល់បនដើរឡើងថ្នឹកជាមួយយាយយាយថ្ងៃក្រោយមកទៀតបងលោកនឹងឡើងធ្វើជាមន្ត្រីសង្ឃគ្រប់គ្រងនៅក្នុងវត្តអ្នកចាត់ចែងប្រសង់ទៅបនថ្ងៃមួយគេទៅបននៅត្រើយមកខាងហើយគេត្រូវជិះទូកយាយយាយតាតាឡើងទូកទៅជាមួយលោកព្រាបនាងនេះអាឡៃដាំស្លបបពវិបចុកម៉ែឪចាស់សិនចាំទៅតាមទៅដល់មាត់កំពង់គេចេញចោលបាត់ឈរសំណោះបើអញស្រោតរូតមកពីព្រឹកមកតន់គេប៉ុន្តែបើអញមកចោលម្ដាយឪពុកវាអត់កើតអញ្ចឹងអាឡៃដាំស្លបបពវិបចុកម៉ែឪឥឡូវទូកគេចោលបាត់ទូកគេទៅចោលបាត់អញ្ចឹងជ្រះថ្លាណាស់ចង់ទៅបថុយចុះហែលទឹកនឹងទៅឲ្យទឹកទលេដ៏ជ្រៅហូរឲ្យវឹងទៅតឹងក៏ធំប្រហែលជាអាចជាង1គីឡូនោះនាងហ្នឹងស្ម័គ្រចិត្តចុះទឹកលុយហែលទឹកទៅញោមទេវតានៅតំបន់ហ្នឹងជំនុំគ្នាផ្លែតណែវើយអត់បានទេនាងនេះកូនកតញ្ញូណាអញ្ចឹងម៉ែឪរាល់ថ្ងៃពួកយើងជាទេវតាហ្នឹងត្រូវមានសិទ្ធិថែរក្សាកូនហ្នឹងតែហ៊ានកូននឹងស្លាប់យើងហ្នឹងក៏រឿងដែរប្រអិនមុខទៅរករឿងយើងហើយយើងទៅកោះខ្យល់ហ่ะបើដូច្នេះត្រូវតែការពារនាងហ្នឹងកុំឲ្យស្លាប់អីសោះដូច្នេះនាងនឹងចុះហែលទឹកទៅទេវតានៅចាំមើលជុំវិញនឹងរហូតមានឯណាញោមចុះទៅអត់លិចអត់លងទៅដល់ត្រើយមកខាងផ្អើលពេញរោងប៉ុនគេថាទឹកទលេដ៏ជ្រៅហូរឲ្យវឹងឲ្យចុះមិនក៏នាងឆ្លងផុតមកបានសោះអត់លិចអត់លងនាងនឹងថាខ្ញុំនឹកដល់គុណម៉ែគុណឪដែលខ្ញុំខំចិញ្ចឹមប៉ុនខ្ញុំធ្វើសុំឲ្យខ្ញុំឆ្លងរួចដោយប្រាថ្នាអញ្ចឹងស្រាប់តែខ្ញុំឆ្លងមកវាបានអត់លិចចឹងទៅបានភិក្ខុសង្ឃក្នុងរោងបញ្យលប្រាប់ថាណញោមមើលឃើញនេះនេះហ่ะអានិសង្សកតញ្ញូទេទេវតាជួយថែនាងនឹងនាងនឹងមិនទាន់ត្រូវស្លាប់វាបន្ទុដែលត្រូវស្លាប់នឹងវាមិនទាន់គ្រប់ហើយមនុស្សណាបន្ទុស្លាប់គ្រប់អត់នៅទេដល់នាងធ្វើអំពើបន់ច្រើនបន្ទុវាមិនទាន់គ្រប់ដូច្នេះទេវតាត្រូវមានសិទ្ធិថែអាសាកូនកតញ្ញូហ្នឹងអញ្ចឹងនឹងអានិសង្សកតញ្ញូអញ្ចឹងដូចជាព្រះអង្គកើតជាជំនួសណាញោមលិចសមុទ្រក្នុងសំពៅគេស្លាប់អស់មានទេវតារសាសមុទ្រហ្នឹងជួយបជិះយកមកគោកឲ្យទាន់លបានញោមមើលឃើញទេព្រះអង្គកើតជាសវណ្ណសាមគេបាញ់ត្រូវព្រួញចិត្តទាំងស្លាប់ហើយទេវតាមកជួយព្យាបាលឲ្យរស់រៀនមានជីវិតមកវិញអញ្ចឹងម៉ែអញ្ចឹងឪតទៀតឃើញទេនឹងបានថាអានិសង្សកតញ្ញូទេវតាថែអាសាគេហៅកូនមិនចយុតផងតណੰបានជាលោកសំដែងថាយោមេត្រាំងបិត្រាំងវាមកចោថាមេនបោសតិទេវាបិណੰតិកចន្តិមេតាបេតិប្រាំងនរាំងកូនប្រុសស្រីណាមានធម៌កតញ្ញូចិញ្ចឹមឪពុកម្ដាយប្រកបដោយធម៌កតញ្ញូប៉ុណ្ណេះកូននឹងទៅរកចំនួនជួញប្រែទីចិត្តទីឆ្ងាយទេវតាតាមថែអាសាតាមស្រឡាញ់ការពារបានសុខចម្រើនគ្រប់ទិសទីកន្លែងនោះរហូតអញ្ចឹងញមើលណានេះពាក្យព្រះអង្គទ្រង់សំដែងមកបានលើកឡើងថានៅស្រុកខ្មែរយើងសពថ្ងៃកូនមានធម៌កតញ្ញូចិញ្ចឹមម៉ែឪធ្វើបន់ជូនម៉ែឪនេះវាមិនសូវសបោទេណាញោមព្រះពុទ្ធលោកទ្រង់សម្ដែងថាបុគ្គលរកបានដោយកម្រក្នុងលោកនេះគឺមានពីរពួកមួយពួកគឺបុព្វការីបុគ្គលបានដល់អ្នកម៉ែឪនឹងអ្នកធ្វើឧបការៈមុនឯមួយពួកទៀតគេហៅថាកតញ្ញូកតវេទីបុគ្គលបានដល់កូនណាត់ដឹងកូនឲ្យធ្វើតបវិញហើយបើឲ្យវាស្របគ្នាដូចគ្នាទាំងពីរហ្នឹងវាអត់សូវមានច្រើនមានតែមួយខាងម៉ែឪម្នាក់ចិញ្ចឹមកូន10នាក់រស់ដោយស្រួលប៉ុន្តែកូន10នាក់ចិញ្ចឹមម៉ែឪ2នាក់ហ្នឹងវេទនាចិញ្ចឹមណាស់កាន់តែចាស់ទៅបើសិនជាម៉ែឪនឹងមិនមានទ្រព្យមិនមានលុយខ្លួនឯងឯងសង្ឃឹមចាំរស់ដោយសារកូនមុខតកូនប្រចាំគ្នាដាច់បាយដុំដុំហើយចាយលុយគេវាពិបាកណាស់បើអញមានលុយអញទៅរកស៊ីកម្លាំងអញសំណុកចាយដល់ចាយលុយគេពិបាកគេទៅធ្វើការគេឲ្យអញមើលកូនឲ្យគេមកវិញគេលូគេទៅតំពិបាកណាស់វាចែឯងចាស់ត្រូវការគេគក់ច្បាច់ថែទាំឥឡូវមិនបាច់គេគក់គេច្បាច់គេកុំឲ្យតែគេលូគេទៅតំទៅលេបបាយគេចូលហើយឥឡូវលេបវាមិនចូលទៀតខោអាវក៏គេមិនគក់ឲ្យហើយណាគក់ច្បាច់ឲ្យអញក៏គេមិនខ្វល់គិតតែប្តីប្រពន្ធកូនគេដល់គិតទៅសពមើលទៅពិបាកបានជាលោកថាម្ដាយនឹកកូនដូចជាបាបដិញក៏ប៉ុន្តែបើកូននឹកម៉ែវិញដូចព្រះបែរក្រោយបើអញ្ចឹងពិបាកណាស់មានន័យថាកូនចៅនឹកដល់ម៉ែឪមិនសូវទេញោមហើយបានជាយើងអប់រំដឹកនាំកូនឲ្យធ្វើអំពើល្អមានការធ្វើបុណ្យសន្ទានជាដើមកូនគ្រួសារណាដែលដឹងគុណឪពុកម្ដាយញោមជាណាមមើលគ្រូមុនអាគមមហាស្នេហ៍សារិកាលិនថោងវានៅតែមិនប្រកែស្មាកូនមានធម៌កតញ្ញូកូនណាមានធម៌កតញ្ញូមហាស្នេហ៍តាក់ដោយទេវតាតាក់ដោយមនុស្សតាមស្រឡាញ់មនុស្សគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេហៅមហាស្នេហ៍ប្រកែបំផុតហើយនិយាយពីសុភមង្គលក្នុងក្រុមគ្រួសាររទទួលទាន មានបានកើតកាលវិលគុំតិចប្រជុំរហូតតទៅដោយសារមានធម៌កតញ្ញូលោកថាមង្គល38ប្រការទេវតារមមិនឃើញអស់ពីដណ្ដប់ឆ្នាំព្រះអង្គរកឃើញមង្គលមហាមង្គលដែលហៅថាមង្គលដ៏ឧត្តមមាន38ប្រការក្នុងនោះមានមង្គលមួយនោះមង្គលទី11ព្រះអង្គសម្ដែងថាការទំនុកបំរុងមេត្តាបិតាមេត្តាបិតឧបដ្ឋានំអេតាមង្គលមុត្តមੰកូនចៅណាគ្រួសារណាទំនុកបំរុងមេត្តាបិតាឈ្មោះថាមង្គលដ៏ឧត្តមគ្រួសារនោះនឹងមានសុភមង្គលហើយចឹងសុភមង្គលមកពីណាមកពីធ្វើព្រះឲ្យក្នុងផ្ទះនឹងឲ្យតិចតិជុំក្នុងពោអាវត្តឪពុកវិសាខាផ្ដាំវិសាខាហើយរសាភ្លើងលើផ្ទះរសាទេវតាលើផ្ទះរសាភ្នក់ភ្លើងអង្គុយឲ្យស្រួលដេកឲ្យស្រួលបរិភោគឲ្យស្រួលមានន័យថាកុំឆ្ងាញ់តែមាត់ឯងមើលម៉ែឪចាស់ផងលេបរួចឯមិនរួចនងអង្គុយតាណាមើលឃើញឪពុកក្មេកម៉ែក្មេកផងឃើញប្តីផងកុំឲ្យឃើញតែប្តីអត់ភ្លេចអ្នកអត់ឃើញម៉ែឪកាលមិនទាន់មានប្តីមានប្រពន្ធបានត្រីបានកែបបានក្តាមយកទៅឲ្យម៉ែឪហើយដល់តែពេលឥឡូវនេះមានប្រពន្ធមានកូនបាននំបន្តិចឪយកទៅឲ្យម៉ែវាបន្តិចយកឲ្យអូនភ្លេចម៉ែវាអស់អញ្ចឹងបានថាអង្គុយឲ្យស្រួលមើលម៉ែមើលឪផងដេកឲ្យស្រួលកុំចេះតែបានជុំគ្នាចូលបន្ទប់តាំងពីក្បាលប្រលប់មើលម៉ែផងអត់ស្រួលខ្លួនមិនទាន់សម្រានផងក៏មិនដឹងមើលឪផងបានលោកថារសាទេវតារសាភ្លក់ភ្លើងភ្នក់ភ្លើងលើផ្ទះមិនប្រយ័ត្នឆេះផ្ទះបានប៉ុន្តែបើប្រយ័ត្នអាចយកមកដាំបាយដាំទឹកស្រួលយ៉ាងណាមិញព្រះលើផ្ទះបើធ្វើឲ្យព្រះនេះក្តៅក្រហាយគ្រួសារនេះក្តៅក្រហាយមកបន្តិចឆ្លោះទាស់លាស់លែងលះបន្តិចប្តឹងផ្ដាល់បន្តិចជេរបចោវាយគ្នាបោកកតិនបោកអដេញក្អមឆ្នាំងនឹងខ្ទេចខ្ទីអស់ពីមួយថ្ងៃត្រូវគ្នាទៅទិញមកទៀតបានកតិនថ្មីក្អមថ្មីមកពីមួយថ្ងៃឆ្លោះគ្នាវាយកតិននឹងចោលអស់បោកក្អមនឹងចោលអស់មួយជីវិតឃើញតែឆ្លោះគ្នាវាយទិញវាយទិញទៅរហូតមិនសូវមានសុភមង្គលតាមពិតមកពីធ្វើឲ្យព្រះនៅលើផ្ទះក្តៅក្រហាយមានទេវតា3ពួកចាំបារាមុខចាំជន់យើងបន្ថែមមួយកន្ធប់ពោវាកន្ធប់ពីរវាពួកជំនាញផ្ទះជំនាញទូកជំនាញអាទេសពួកនេះកាចណាស់បើយើងដឹងគុណម៉ែពួកហ្នឹងថែអាសាយើងហ្មងលក់ដូរក៏ដាច់ជាងគេធ្វើអីក៏ប្រកែជាងគេប៉ុន្តែបើមិនដឹងគុណម៉ែលក់ក៏មិនសូវដាច់រស់ស៊ីក៏មិនសូវចំណេញពួកហ្នឹងវាចាំដាក់បារាមុខយើងចាំជន់យើងបន្ថែមណាពួកកាចណាពួកជំនាញផ្ទះនេះហើយបើយើងដឹងគុណម៉ែឪម្ចាស់ផ្ទះមិននៅក៏ហៅមានគេឆ្លើយដែរចៅអត់ហ៊ានលួចទេចូលមកអត់សូវលួចបានទេម្ចាស់ផ្ទះមិននៅចៅចូលមកពួកជំនាញផ្ទះនិមិត្តធ្វើឲ្យឃើញម្ចាស់ផ្ទះដើរចុះដើរឡើងចោលរត់បាត់ជើងកាលមនុស្សខ្លះដើរមកប្រុងលួចស្រាប់តែលឺមាត់មនុស្សនិយាយលើផ្ទះហ្នឹងហ៎ម្ចាស់ផ្ទះគេនៅទៅរត់បាត់ជើងកាលស្រែកហៅទៅលឺឆ្លើយទៀតមកក៏មានដែរហើយមួយទៀតនាគគោវានាគគីវាពួកទេពតាដែលចេះប្រែកាឡាធ្វើជាយំបបាលមកលោបមើលយើងតែណាធ្វើបាបម៉ែឪខ្លាំងរស់មិនបានយូរទេញោមមកយំបបាលយកទៅមុនហើយព្រោះសំបន្ទុកគ្រប់ល្មមយំបបាលយកទៅវិញចេះហើយទៅធ្វើបាបម៉ែឪហើយមិនសូវដឹងគុណមិនសូវដឹងទោសអីច្រើនរស់អត់សូវបានយូរប្រហែលពួកហ្នឹងកាចតាទី3ពួកគេហៅថាពួកយៈខោវាយៈខៃវាពួកហ្នឹងពួកអាព្រីដើរស៊ីពេប្រលប់ប្រលប់ដាច់ជួនណាថាពួកអាយៈហ្នឹងដើរស៊ីពេប្រលប់ប្រលប់ពួកហ្នឹងកាចណាបើអ្នកណាដឹងគុណឪពុកដឹងគុណម្ដាយអត់ហ៊ានបៀតបៀនទេតាមថែអាសាប៉ុន្តែបើថាមិនបៀតបើថាមិនដឹងគុណឪពុកមិនដឹងគុណម្ដាយទេពួកហ្នឹងវាបៀតបៀនអញ្ចឹងបានលោកតណាលថាសាលាឈរទៀនមួយនៅតាមផ្លូវក្នុងព្រៃឪពុកហើយកូនពីរនាក់កូនតូចមកសម្រាប់នៅសាលាឈរទៀនហ្នឹងស្រាប់តែយៈហ្នឹងវាចេញដើររកចំណីវាចង់ចាប់ស៊ីដែនដីវាដែនដីវាចង់ចាប់ស៊ីប៉ុន្តែបើសិនជាកូនហ្នឹងមានធរជាមួយឪបើឪហ្នឹងមានធរសពបរោះធរព្រំវិហារគ្របលើកូនយៈអត់មានសិទ្ធចាប់ទេតែបើចឹងធ្វើតេស្តសាកមើលសិនឡើងទៅលើធ្នឹមសាលាយកអាកតិចឈើប្រុយស៊ីនឹងរយតម្លាក់មកលើច្រមុះកូនកូននឹងវាឆ្លក់វាកដាស់ឆែឆែតឪនោះស្រឡាញ់កូនអាណិតជូតអាណិតជូតជាជូនពរជាណាកូនជាគេងទៅណាកូនស្បើយស្បើយណាកូនជាណាអាយៈចាប់ស៊ីមិនកើតឪគេនេះល្អជាមួយកូនណាធរគេដូចលបងអញ្ចឹងក្របពាត់ជំវិញដូចអាមុងឆាត់អញ្ចឹងញោមក្របការពារកូនជាប់អញ្ចឹងយៈចាប់កូននេះមិនបានទេបើឪគេការពារម្លឹងម្លឹងហ៎ហើយបើអញ្ចឹងកូននឹងដឹងតែកូនល្អមួយហើយដោយយៈឪនឹងល្អមួយហើយដែលចាប់កូននឹងមិនបានដោយសារឪនឹងមានធរឥឡូវនិយាយពីចង់សាកចិត្តកូនវិញម្ដងបើកូននឹងមិនដឹងគុណឪទេចាប់កូននឹងហ្មងបើអញ្ចឹងរយទៅលើច្រមុះឪម្ដងមើលកូននឹងថាម៉េចដែររយទៅច្រមុះឪឪនឹងកដាស់ឆែតឆែតឆ្លក់កូននឹកថាកាលអញកដាស់ ឪជូនពរអញឲ្យជាឥឡូវឪក្តាស់ម្ដងអញជូនពរឪវិញជាណាពុកជាកុំឈឺពុកណាឆែតឆែតជាពុកជាស្បើយស្បើយអាយៈថាអូចាប់គេមិនបានមែនគេស្រឡាញ់គ្នាការពារគ្នាទៅវិញទៅមកអញ្ចឹងយើងអត់មានសិទ្ធចាប់គេទេតែចាប់មានទោសត្រូវខ្មោងប្រអិនទៅឡើយបើអញ្ចឹងអត់ហ៊ានចាប់ទេទុកឲ្យរស់បានខ្មែរយើងឲ្យតែយាយយាយនៅជាមួយចៅអីឃើញចៅក្តាស់ឆែតឆែតគាត់ជូនពរចៅស្បើយណាចៅស្បើយតលថាតតគ្នារាប់រយឆ្នាំមកទៅក្តាស់ឆែតបោយចៅក្តាស់ឆែតបោយបោយចៅបោយនឹងបោយស្អីទេតាមពិតស្បើយបើវាคลายមកទៅជាបោយអស់លីងទៅអាហ្នឹងគេជូនពរចៅកុំឲ្យយៈចាប់ដល់អញ្ចឹងទៅសុកទាំងយាយសុកទាំងចៅនៅមានពួកកាចមកដោយខ្លួនមកក្រុមទៀតគេហៅថាកំភន់ធូវាកំភន់ធីវាកំភន់ដូកំវាកំភន់កំភន់ឌីវាពួកហ្នឹងពួកយៈកំភន់ពួកអរិយទឹកគេហៅថាយៈដែលមានពោះប្រប៉ិនពីងអងឬមានលឹងប្រប៉ិនកមហើយស្គាល់លឹងអីអត់នោះគេថាពួកហ្នឹងកាចបើយើងអត់មានធွာទេចោះទៅកន្លែងវាច្រើនតែយកខ្លីចោះទៅវាមានសិទ្ធចាប់យើងប៉ុន្តែបើយើងមានធម៌កតញ្ញូបើយើងមានធម៌ហេរិអោតបៈខ្លាចបាបចេះដឹងគុណទោសក៏ត្រូវពួកអត់ហ៊ានបៀតបៀនទេពួកហ្នឹងអត់ហ៊ានបៀតបៀនយើងទេហើយបើថាយើងអត់មានធម៌ទេចោះទៅបានដៃពួកវាចាប់វាប់ឥឡូវហើយពួកហ្នឹងកាចតាញោមកន្លែងដែលវានៅរងចាំគេហៅឆ្កោបភាសាសម័យអង្គរឆ្កោបឆ្កោបដូចកុងត្រូលដូចប៉ុស្តិ៍ប៉ូលីសកន្លែងចាំចាប់អាហ្នឹងគេហៅឆ្កោបហៅរាប់រយឆ្នាំមកคล้ายទៅជាជើងកបតាមពិតឆ្កោបពេលវាដើមមកយូរទៅឆ្កោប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 ជើងកបបដ ாய் ទៅញោមញាតពុទ្ធបរិស័ទដូច្នេះមនុស្សដែលមានធម៌កតញ្ញូទេវតាតាមថែអាសាមិនមានឧបសគ្គគ្រោះថ្នាក់ប៉ុន្តែបើផ្ទះណាកូនចៅមិនមានធម៌កតញ្ញូទេវតានឹងបរាមុខបានព្រះអង្គបញ្ជាក់ប្រាប់មិញក្នុងមង្គលថាបើកូនចៅថែរក្សាម៉ែឪនឹងឲ្យរស់ដោយប្រពៃប្រកបដោយធម៌កតញ្ញូកូនចៅនឹងរស់ស៊ីមានបានគ្រួសារនឹងសុខសប្បាយប៉ុន្តែក្នុងបរាភវៈសោតវិនិច្ឆ័យមាន12កង12វិនិច្ឆ័យព្រះអង្គបញ្ជាក់មួយវិនិច្ឆ័យទី4ថាយោមេតរੰបិតរੰវាណោណាអឺហើយលោកថាអឺអ្នកវិន្ទតិអ្នកវិន្ទតិពហុអ្នកវិន្ទតិតែមិនទេអ្នកអឺពហុសន្តោអ្នកអ្នកអ្នកភេកកតយោបណੰពហុសន្តោចុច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 តាំងបរាភវៈតោមុខੰលោកថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេដាបៃតាដែលចាស់ជារាហេតុនោះទៅជានាំឲ្យចុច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 នាំឲ្យអីទៅភ្លេចបាត់ទៅនាំឲ្យវិនិច្ឆ័យញោមញាតដឹងដែរតាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេដាបៃតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យលោកថាឲ្យច្បាស់ចែបើសិនមានទ្រព្យធនហើយប្រលែងម៉ែឪចោលមិនចិញ្ចឹមម៉ែឪវិនិច្ឆ័យហើយវិនិច្ឆ័យស្អីខ្លះបន្តិចកូនឈឺបន្តិចខ្លួនឯងឈឺបន្តិចរស់ស៊ីខាតលក់ដូរខាតគេទម្លាក់ពីការងារបកើតទៅជាទំនាស់បកើតទៅចំនួនជាមួយគេអូយឧបសគ្គគ្រោះថ្នាក់រហូតដាក់ជ្រូកងាប់ជ្រូកដាក់គោងាប់គោឲ្យយអូនដាក់រយៈជាន់ណាអញទៅរកគ្រូរកមកគ្រូគេវាយអតចេញមកអតុយគូគូគូខំមេបាខាងម៉ែខំមេបាខាងឪតែញនំមកកោទៅដាក់គល់ថ្នោតមេបាខាងម៉ែខាងឪអើយសាប់សោយទៅប៉ុន្តែមេបានៅរស់ឲ្យជាងោនេះអត់គិតទេវាខុសមេបានៅរស់ឯនេះតាម៉ែឪដែរឯងយកតែកោទៅសែនគល់ថ្នោតនោះសែនបានតែចេញផុតក្មេងកបីបានដៃអញមិននេះកូនចៅនៅតាទៀតសួរស្រួលក្មេងកបីយកមិនទាន់យកទៅខ្លួនឯងនោះជាក់ជាក់កូនចៅក្តៅក្តៅលោកតាសុំសបកវិញយកទៅវិញអស់ញោមញាតពុទ្ធបរិស័ទដូច្នេះហើយបានជាលោកបញ្ជាក់ប្រាប់ហើយណាពហុសន្តោអ្នករភអ្នកអ្នកភជេថៈតាំងប្រាភវៈតោមុខੰបើសិនជាយើងមិនដឹងគុណម៉ែឪទេទុកម៉ែឪចោលគ្រួសារនឹងវិនាសអញ្ចឹងផ្ទុយទៅវិញបើកូនចៅបីបាច់ថែអាសាការពារម៉ែឪជាមហាស្នេហ៍ប្រកែបំផុតមនុស្សយើងមានជំនឿជឿបាក់ទឹកបាក់ដីញោមជឿដែរពពុទ្ធលោកសំដែងមិនតាន់អស់ដូចថាយើងដឹងថាអស់ចាហើយប៉ុន្តែដល់យើងឃើញផ្ទាល់បានអស់ចាមែនលោកឃើញមនុស្សខ្លះ ជឿងប់បើថាជឿព្រះជឿយកតែមែនទែនគិតតែពីរឿងព្រះចង់យកព្រះមកបៀមក្នុងមាត់យកព្រះស្ពាយថាយកព្រះសុំលេខឆ្នោតពីព្រះពឹងឲ្យព្រះជួយថែអាសាបើព្រះមិនជួយបោះព្រះចូលក្នុងបងទៀតជួយអត់ធប់ថ្វាយរាល់ថ្ងៃមិនឃើញមកជួយអញរកស៊ីមានសោះជឿអញ្ចឹងទៅជឿព្រះហើយលោកតែជឿព្រំជឿឯមែនទែនចង់អាណាជឿតាមព្រំមិនថាព្រំសម័យដើមទេសំបីព្រំណាក៏ជឿដែរឲ្យតែព្រំជឿអត់ទាំងអស់បាក់ភ្លុកទឹកភ្លុកដីទៅហើយជឿហើយអ្នកជឿគ្រូនឹងអញ្ចឹងដែរឲ្យតែលឺថាគ្រូណាប្រកែទៅអូជឿហើយដល់ពេលអ្នកជឿទេពតាអូយគិតតែបួងសួងទេពតានិយាយពីជឿបានប្រពុតលោកទាញជំនឿទាំងអស់ហ្នឹងមកអ្នកជឿព្រំព្រះអង្គថាមេដាបៃតាយើងនឹងឲ្យព្រំមេដាបៃតាយើងនឹងជាព្រំលោកមានព្រំវិហារធម៌អញ្ចឹងបើបាក់ជឿព្រំណែកុំភ្លេចព្រំនៅលើផ្ទះហើយណាហើយតែអត់ព្រំហ្នឹងទឹកភ្លៀងចូលហើយណាញោមផ្ទះយើងមានតែព្រំមែនទេញោមតែអត់ព្រំលេចទឹកភ្លៀងដូច្នេះលោកមានព្រំវិហារធម៌ក្រាលក្របលើរូបរាងកាយកូនដោយអាចារ្យបញ្ជាក់ក្នុងសន្ទរកថាអញ្ចឹងម៉ែឲ្យយើងនឹងឲ្យជាព្រំមុនគេកុំឲ្យទៅជឿព្រំឯណាណីអីកុំអាលអីអ្នកខ្លះជឿទៅលើទេវតាអត់ទេវតាព្រះអង្គថាម៉ែឲ្យយើងនឹងទេវតាមុនគេថែអាសាកូនតាំងពីនៅក្នុងផ្ទៃរហូតប្រសូតមកត្រូវគោរពទេវតាលើផ្ទះនេះមុនគេខ្ញុំទាញមកទៀតអ្នកខ្លះជឿគ្រូអូអញសូមរំលឹកគុណគ្រូអ្នកភ្លេងអ្នកផ្្លាត់អ្នកក្បាច់អ្នកគុណថ្វាយអង្គមគ្រូបែបណែឡានដឹកអង្គបែបបរិមហែកណែជន់កោតឯណាចិត្តតែថ្វាយអង្គមគ្រូបានព្រះអង្គលោកទាញមកមេដាបៃតាយើងនឹងជាគ្រូមុនគេដែរមុនគ្រូដតីអ្នកខ្លះជឿព្រះព្រះអង្គទាញមកទៀតម៉ែឪយើងនឹងឲ្យជាព្រះបើអញ្ចឹងសរុបទៅព្រំផងព្រះផងគ្រូផងនៅទេវតាផងគឺម៉ែឪយើងនឹងដដែលនិយាយដោយខ្លីទៅជឿស្អីណាខាងក្រៅលើសម៉ែឪគ្មានម៉ែឪនឹងមុនគេទាំងអស់អញ្ចឹងម៉ែឪស្រឡាញ់កូនស្រឡាញ់ស្មោះញោមជឿអត់ណែអ្នកដតីគេស្រឡាញ់យើងណាជួនកាលមកពីយើងស្អាតមកពីយើងឆ្លាតមកពីយើងប្រកែរស់ស៊ីហើយហ៊ាននឹងអង្គុយប្រឡាត់យកស្បែកពីក្នុងមកដាក់ខាងក្រៅគេលែងស្រឡាញ់អស់ហើយប៉ុន្តែម៉ែឪបង្កើតកូនមកហើយទោះបីមាត់វាច្មោះវចទៅណាក៏នៅតែស្រឡាញ់កូនដែរអឺកូនខ្វាក់ខ្វិនខ្វងពីកាយវិរិយអីក៏នៅស្រឡាញ់ដែរគេស្រឡាញ់យើងគេរើសណាស់បើមិនល្អគេមិនស្រឡាញ់ទេតើឡើយមានប្រយោជន៍អញ្ចឹងបានគេថាម៉ែឪស្រឡាញ់កូនស្មោះណាស់ម៉ែឪនេះគឺពិតជាព្រះសម្រាប់កូនមែននរណាថាព្រះពុទ្ធស្រីម្នាក់យកចេកទៅថ្វាយព្រះឲ្យវត្តហ៎ម៉ែនៅឯផ្ទះឯណាម៉ែនៅឯផ្ទះហ្នឹងគាត់ចាស់កូនហ្នឹងមើលមិនសូវឃើញទេហើយចំណាស់ហ្នឹងដូចជាចាស់អាខ្ទង់ប្រហែលលោកយាយស៊ីនហ្នឹងឯងយ៉ាងណោះលោកយាយស៊ីនមួយណាចំណាស់ប្រហែលប៉ុណ្ណឹងអីហ្នឹងមើលទៅកូនហ្នឹងយកចេកទៅចងចកោមដាក់តណោតចងខ្សែយួរយាយអង្គុយមើលគេយកទៅណាទេវើចេកឆ្ងាញ់ហ្នឹងមើលទៅរៀបចំធូបទៀនចុះវឹងទៅបាត់ទៅបាត់ហើយអត់យកចេកទៅថ្វាយព្រះទៅដល់ថ្វាយអង្គមព្រះអង្គប្រគេនទៅព្រះអង្គព្រះអង្គប្រមាលមើលដឹងភ្លាមម៉ែកំពុងតែឃ្លានចេកកូននៅផ្ទះនេះកូនយួរហួសបាត់អញ្ចឹងព្រះអង្គថានាងថ្វាយព្រះនៅឯផ្ទះហើយនៅអត់មានផងអត់មានព្រះផងផ្ទះខ្ញុំអត់មានមានព្រះនៅផ្ទះយកទៅវិញទៅថ្វាយព្រះឯផ្ទះសិនអញ្ចឹងយកចេកទៅវិញថ្វាយព្រះផ្ទះដើរយកចេកមកយកព្រះនៅណាវាមិនឃើញវែកស្បោងវែកចង្រុករមើលព្រះនៅណាវាមិនឃើញរចុះរឡើងតែមិនដឹងព្រះឯណាទេដើរវែកកលិតជាងកលិតអីនិយាយពីយាយតាមមើលចេកកូនគេយួរទៅមើលគេយួរទៅណាគេយួរចុះយួរឡើងអាចចេកមួយវាទុនកទុំវាទុំជូរធ្លាក់ខ្ពៀកមួយយាយតម្លឹងអាធ្លាក់នោះតំណងបានអញមួយនោះនៅស្ងៀមជាជាងទំនេរហាមាត់សុំគេគេលើបានកូនអាមួយធ្លាក់មួយធ្លាក់ហ្នឹងឲ្យម៉ែមកកូនអាហ្នឹងវាធ្លាក់ឲ្យម៉ែឯងយកទៅនេះផលិតអញថាបានអញបានមែនមើលបកខ្វោកដាក់ផ្លប់ផ្អែមតិចពេញមាត់អូយក៏អូបណាស់លោកតតបានតែមួយណោះបានពី3ទៀតអីគ្រប់ហ្មងអញក៏បានតែមួយគេឲ្យតែមួយហ្នឹងធ្វើម៉េចទេអត់ទេកូនហ្នឹងរកព្រះមិនឃើញទេយួរចុះទៅវិញហើយចឹងបានអាចារ្យអ៊ូចុងផ្ដាំថាកូនខ្លះជឿបនខ្លាំងយកមកហូបទាំងឆ្នាំងទៅវត្តវាម៉ែឪស្រែកឃ្លានចង់បានណាស់ណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើសខ្ចាយឃើញសម្លគេកូនឆ្លើយវឹងតកានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪឪថាកូនដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនទៅឪស៊ីមុនលោកបាបម៉ែវាបាបយើងកុំសុំគេបាបអត់ទៅចាស់ចាស់លឺតែថាបាបមិនហ៊ានសុំទេកូនឯងយកទៅចឹងម៉ែខ្លាចបាបអត់បដោយទៅអញ្ចឹងបាននាងហ្នឹងយកចេកទៅដល់វត្តហើយថ្វាយព្រះបងសួរទៀតមិនទៅនាងថ្វាយព្រះផ្ទះហើយអត់មានទេរកអស់លីងអត់មានឃើញព្រះបងជឿអាមួយនឹងវាបាត់ទៅណាអាហ្នឹងវាជ្រុះឲ្យម៉ែហូបបាត់ហើយ។ បានព្រះអង្គថានងឲ្យម៉ែនងឲ្យព្រះម៉ែនឹងឪពុកនឹងគឺជាព្រះលើផ្ទះកូនណាថ្វាយព្រះនោះបានបុណ្យដូចព្រះនេះដែរអញ្ចឹងព្រះនោះបានបុណ្យដូចព្រះនេះដែរធ្វើឲ្យព្រះនោះក្តៅក្រហាយក្តៅក្រហាយអនន្តរិយកម្មធ្វើឲ្យព្រះនឹងស្លាប់យើងអនន្តរិយកម្មដូចសម្រាប់ព្រះដែរអញ្ចឹងម៉ែឪជាព្រះសម្រាប់កូនព្រះអង្គបំភ្លឺឲ្យច្បាស់ទេអញ្ចឹងញោមមើលឃើញដែរបានគេថាកូនចៅណាទំនុកបំរុងម៉ែឪល្អប្របីថ្លៃថ្លាណាស់ញោមហើយ កូនចៅដែលមានធម៌កតញ្ញូដ៏ប្រពៃថ្លៃថ្លាដឹងគុណមេត្តាបិតាធ្វើបុណ្យសន្ទានជូនគាត់គាត់ចាស់ហើយម្យ៉ាងទៀតបុរាណគេថាតពាំងស្នងអាស័យកូនប្រុសស្រីស្នងម្ដាយឪពុករូបម្ដាយឪពុកទោះបីបាត់ទៅប៉ុន្តែគេឈ្មោះម្ដាយឪពុកនៅនឹងកូនទាំងឡាយដែលមានកតញ្ញូនៅឪពុកម្ដាយអាចឲ្យពុនរាយនៅលោកទាំង3តពាំងស្នងអាស័យមានន័យថាកូនស្នងម្ដាយឪពុកប៉ុន្តែតលតាអាស័យនឹងជួយការពារតពាំងផងបើអាស័យនឹងមិនការពារតពាំងតពាំងឥឡូវវាចេះតែដោះកាច់រៀងចេញពីគុំអាស័យហើយតែបង្អួតសង្ហាពេកជាប់ជីកដាក់ភុះវាទៅស្លបាត់បង្ហើយអត់បានស្នងអាស័យទេចូលឆ្នាំងស្លហើយមានន័យថាកូនឥឡូវនេះងាកចេញពីម៉ែពីឪច្រើនណាស់បើម៉ែឪមិនខំអប់រំកូនទេមិនបានស្នងយើងទេម៉ែខ្លះស្គាល់ប៉ុស្តិ៍ប៉ូលីសញឹកដោយសារកូនអរគុណកូនដែរបានកូនកើតមកធ្វើឲ្យម៉ែស្គាល់ប៉ុស្តិ៍ប៉ូលីសញឹកហើយកូនខ្លះម៉ែឪឆ្លោះគ្នានិយាយមុខមុខមិនសូវមើលចំមើលមុខគ្នាមិនចំឆ្លោះគ្នាដោយសារតែកូនដែរឆ្លោះអ្នកចិត្តខាងក៏ដោយសារកូនអាក្រក់ក៏ដោយសារកូនជពាក់បំណុលគេវាន់កក៏ដោយសារកូនវិទាកងមួយវាមិនសុខចិត្តទេចង់បានម៉ូតូអាថោវាមិនយកចង់បានអាថ្លៃឪឯណោះឆ្លិះជីតាអាកង់កាចាស់ទៅវត្តតម្រាំដល់វត្តធ្លាក់ច្បាប់ដាក់ប្រឡាក់ដៃឲ្យខ្មៅងីងកូនសត្វអាទំនើបទ្រឿនទ្រឿនទ្រឿនគ្រូរៀនតែ1ម៉ោងផុតពីម៉ោងរៀនជីទៅបាត់អស់ហើយល្ងាចបានមកនឹងទៅណាទេចេះតែតស៊ូទៅខ្ចីលុយគេអីគេទៅកូនទិញអាស្បែកជើងមួយឆ្នាំ2 3គូប៉ុន្តែម៉ែមួយគូពាក់2 3ឆ្នាំចងខ្សែពាក់ឆ្កែពំលាក់2 3ដងនៅទៅតាមរកឃើញទៀតមកបនគេយូរឲ្យសឹងផុតក្បាលលោកយូរឲ្យខ្ពស់យកមកលាក់ទុកពីក្រោមអាដេញកៅអីហ្នឹងហើយជួនកាលទៅរិះធម្មមិនហ៊ានចាយវាយប៉ុន្តែកូនមួយឆ្នាំ2 3គូអញ្ចឹងណាតស៊ូយ៉ាងណាក៏ដើម្បីកូនជាពាក់បំណុលគេសួរទៅជាពាក់បំណុលធនាគារជាពាក់បំណុលអ្នកស្រុកអ្នកភូមិខ្លួនឯងមិនសូវប្រមាណទេច្រើនតែកូនឲ្យកូនរៀនឲ្យកូនសូត្រជាពាក់ថ្លៃខោអាវគេប្រដាប់តបតែងខ្លួនម៉ាក់កាយេអុយអឺអុយបេកយ៉ងទីនម៉ាស្ការ៉ាហើយដល់ពេលប្រដាប់តែងខ្លួនសពបែបយ៉ាងកូនវិទាកតាបកបោបថ្មីអើសង្គមគេឥឡូវគេទាទូរស័ព្ទអាចុច7អីកូនមិនកាន់ទេកាន់ណាប្រប៉ិនបាតដៃហ៎ហើយម្លោះហើយទៅអើម៉ែមិនដែលស្គាល់អាស្អី Bluetooth អីគេនឹងទិញឲ្យកូនណាកូនចូលចំណុំចំណោមគេល្អខ្ចីលុយគេសិនណាឪវាចាំលក់ស្រូវយើងកន្លះចង្រុកឲ្យគេទៅអឺកូនវិទាសពមុខតាំងពីកុំព្យូទ័រអឺទិញកុំព្យូទ័រកូនរៀនដល់កុំព្យូទ័រអញនឹងព្យូទ័ររកស្អីទេកូនវិទាទិញឲ្យកូនទៀតដាក់អួតប្រាប់គេកូនខ្ញុំឥឡូវចេះព្យូទ័រហើយរៀនសិតតែព្យូទ័រម្លោះហើយទៅហើយតស៊ូដើម្បីកូនម៉ែឪពាក់បំណុលគេរៀនចប់មិនទាន់ស្រួលបួលផងរកការងារឲ្យធ្វើគេថាឥឡូវរត់ការចុះរត់ការឡើងរត់ចុះរត់ឡើងតាក់តងគេតាក់តងឯងអស់ប៉ុណ្ណេះរយប៉ុណ្ណេះពាន់ខ្ចីគេថែមទៀតហ៎មិនទាន់នឹងសងម៉ែឪរួចផងស្រឡាញ់ប្រពន្ធស្រឡាញ់ប្តីទៀតហ៎អញអើយមកទៀតហើយតែដឹងគេអាម៉ែមិនសូវស្ដីរកគេផងឥឡូវកូនវាស្រឡាញ់គ្នាទៅធ្វើឆ្កែធ្វើឆ្មាញ៉ឹមញ៉ឹមវគេធ្វើមិនក្មេងៗទៅត្រូវគ្នាទៅហើយណានេះកុំប្រកាន់អីធ្វើឆ្កែធ្វើឆ្មាលួងលោមគេតម្រាំបានហើយដល់ពេលកូននោះវាទំយើទៅទៀតម៉ែខ្ញុំបើមិនបានភ្នួងនោះខ្ញុំមិនការទេអាភ្នួងនោះអាថ្លៃជាងគេទៀតខ្ញុំអកកេះនេះភ្នួងនោះអាចារ្យនេះអឺជួលយកទៅម៉ែខ្សឹបគ្នាជាមួយឪជាពាក់គេទៀតដល់យើងការកូនការមិនទាន់នឹងសងថ្លៃបណ្ណាការជាពាក់គេអស់បកចែកគេឲ្យកូនទៀតឪវាអាស្រូវដីលើនេះចែកឲ្យកូនទៅអាដីនោះចែកឲ្យកូនអាទ្របនេះចែកឲ្យកូនទៅអានេះខ្សែមួយវងនេះតាំងពីពុកគេជាទួតមកឥឡូវឲ្យទៅកូននេះចែកទៀតហើយដូចឃើញអស់តែពីម៉ែទៅច្រើនកូនមិនទាន់ឃើញសូវបានប្រយោជន៍មកសោះមិនទាន់បានអីផងបានតែមួយឆ្នាំឬក៏2ឆ្នាំយកមួយយកពីរមកដាក់ផ្ញើបន្តទៀតចប់ហើយយាយអើយយាយវាតាវារស់ស៊ីចិញ្ចឹមគេទំនុកបំរុងគេឲ្យរៀនឲ្យសូត្របានការងារធ្វើឥឡូវគេឲ្យឯងធ្វើការដែរមើលកូននៃគេមើលចៅនៃគេបន្តទៀតណាបើអញ្ចឹងភារៈរបស់យាយតានឹងខ្លាំងណាស់អញ្ចឹងបានអាត្មាថា។ តពាំងស្នងអាស័យប៉ុន្តែតលអាស័យការពារតពាំងផងញោមហើយកុំចេះតែទំយើកូនខ្លាំងពេកទៅខំយើងកើតទៅជាប្រែតអីកូនអត់ចេះធ្វើបន់ណាហើយទេណាញោមអនាថបណ្ឌកសេដ្ឋីណាចង់ឲ្យកូនខ្លាចជំនុល្អជួលកូនឲ្យស្ដាប់ធម៌ណាញោមជួលកូនឲ្យស្ដាប់ធម៌រហូតដល់កូនភ្ញាក់លឹកខ្លួនឯងថាអូអញអត់ក្រទេលុយកាក់មានទ្រព្យសម្បត្តិមានដីធ្លីមានមាសពេជ្រមានអញក្រអីគេអញអត់មានគុណធម៌សោះបានឪពុកធ្វើឲ្យអញខ្លាយទៅជាមនុស្សមានគុណធម៌បើកាលណាអញមានគុណធម៌មួយទៀតបានអញសមធ្វើជាសេដ្ឋីតបស្នងសងពីឪពុកបានអញ្ចឹងឪពុកឃើញអញមិនចូលចិត្តធ្វើល្អបានឪពុកសុខចិត្តជួលអញឲ្យស្ដាប់ធម៌បានកូនភ្ញាក់ខ្លួនយើងមើលទៅដែរវិសាខានោះទៅឲ្យអញ្ជើញមិត្តភ័ក្តិមកឲ្យស្ដាប់ធម៌ដឹកនាំកូនឲ្យធ្វើល្អនឹកឃើញថាកើតជាមនុស្សមកប៉ុណ្ណេះដោយសារបុណ្យចាស់ពីមុនមកហើយបើមិនដឹកនាំគ្នាឲ្យធ្វើល្អទេបានតែប្រហែលឆ្នាំគ្នាស្លាប់ទៅវិញអស់ដូច្នេះអត់ងាយបានមកមនុស្សទេហើយខ្ញុំមើលមួយរយៈចុងក្រោយនេះកូនណាដែលរៀងទំនើបជាងម៉ែឪសិតតែប្រហោះម៉ូតូខ្លាំងច្រើនអត់នៅយូរប្រហែលដែរខ្ញុំតិចតិចធ្វើតដើបុនអាត្មាដើបុនឲ្យក្មេងរំឈ្នះដែរស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ប្រហោះម៉ូតូឆ្លោះគ្នាហើយនឹងទំនាស់សពបែបយ៉ាងគ្រឿងថ្នាំគ្រឿងញៀនគ្រឿងញ៉ាមអូដូច្នេះហើយធ្វើឲ្យសង្គមធ្វើឲ្យចាស់ចាស់ល្វីងមុខទាំងប៉ូលីសទាំងសន្តិសុខមានបុនមានទៀនអីមកតែពីរបីនាក់យើងនេះព្រឺខ្លួនមិនដឹងស្អីទេលោកឲ្យកើតមកក្នុងសង្គមគេដែរខ្វះការអប់រំខ្លួនឲ្យល្អទៅជំនួសល្អមកតែត្រេងតែត្រាំធ្វើឲ្យគេភ័យធ្វើឲ្យគេព្រួយមកពីម៉ែឪនឹងចិត្តតែទំយើពេលយើងមិនបានអប់រំកូនពីតូចណាញោមណាចឹងបានចេតនារឿងពីរញោមសុំទោសបើប៉ះពីអីកុំប្រកាន់ពីរឿងសាលាឯកជនមួយហ្នឹងវាមានអាកូនប្រុសនោះវាមកវាស្មាទោសខ្មែរយើងថាវាច្រឡំខាមមកឆ្លើយប្រហើនរករឿងវាយគេវាយឯងពេញទៅសាលាហ្នឹងគ្រូនិយាយអីកុំស្ដាប់អីកុំស្ដាប់រករឿងវាយទាំងគ្រូទៀតដល់អញ្ចឹងទៅគ្រូគេសុំអញ្ជើញអាណាព្យាបាលដាក់សបុតអញ្ជើញមកជួបដើម្បីកូនហ្នឹងមកទៅអប់រំកើតទេស្មាទោសថាដូចវាឆ្លើយខ្លាំងពេកស្រាប់តែអញ្ជើញអាណាព្យាបាលលេងឪនោះមកឆ្លើយជាងកូនទៅទៀតមកលេងបាច់បាច់រករឿងវាយទាំងគ្រូវាយទាំងអីបន្តដូចតែឪដែរអញ្ចឹងបានគ្រូកវីក្បាលថាវាមកពីដើមអញ្ចឹងបានស្លឹកវាអញ្ចឹងដែរឯងនឹងបដៅអាណាវាឪវាមកយ៉ាប់ជាងកូនទៅទៀតហើយនិយាយពីកូនស្រីឯណោះម្ដងថាចៅណែក្មួយអើយកុំស្លៀកបែបហ្នឹងអីយើងជាខ្មែរណាហើយស្លៀកពាក់មកសាលារៀនតាមឯកសណ្ឋានស្រួលបួលមកហើយវាចូលចិត្តតែស្លៀកបែបរបៀបខ្លីៗអញ្ចឹងទៅដល់ទៅវាខុសឯកសណ្ឋានគេទៅវាខុសគេខុសឯងពេកទៅអ្នកគ្រូចាស់ចាស់គាត់ទើសភ្នែកគាត់ទៅចិត្តណែនាំអ្នកគ្រូដឹកនាំហ្នឹងហើយនិយាយទៅវាអត់ស្ដាប់និយាយទៅម្ដងជាពីរដងស្ដាប់គេហៅអាណាព្យាបាលមកដើម្បីជួបម៉ែគេមកយកមកខ្លីជាងកូនទៅទៀតអ្នកគ្រូកវីក្បាលអញនឹងបដៅអាណាព្រោះម៉ែវាអញ្ចឹងដែរនឹងថាមិនអញ្ចឹងបានថាវាអញ្ចឹងអញ្ចឹងបានវាមានរឿងកូនហើយម៉ែហ្នឹងម៉ែឪគំរូសម្រាប់កូនញោមចំណាំមើលនៅប្រទេសគេគេអត់ជេរឲ្យកូនលឺទេហើយកូនអត់ចេះជេរទេអត់ចេះជេរកូនណាដែលមិនដែលលឺពាក្យជេរសោះអត់ចេះជេរអត់ចេះអីទេហើយខ្មែរយើងបង្រៀនកូនឲ្យចេះជេរហើយដល់កូនចេះនិយាយពីជេរឲ្យឈ្ងុយហើយយើងចិត្តបង្រៀនកូនឲ្យចេះជេរនៅអូស្ត្រាលីគេនិយាយតែកូនល្អល្អថ្ងៃមួយគេនិយាយពាក្យធ្ងន់មួយម៉ាត់ហើយកូនមកហូបបាយមកតែឯងមកជ្រះបាយកូននៅវិចំពាក្យនឹងទុកដល់ថ្ងៃក្រោយទៅអញ្ជើញលោកតាលោកយាយមកវិសាបាយមកចៅអាចៅនោះវានឹកឃើញអាពាក្យតំចេះថ្ងៃមុនទៅដល់តាទៅជ្រះបាយយាយទៅជ្រះបាយអ៊ំទៅជ្រះបាយឯមកត្រួសទៅជ្រះបាយទាំងអស់បានថាអញដាក់មួយម៉ាត់ទៅខករបស់ចឹងបានលោកឈិនឡុងតួកុនចិនណាញោមតួកុន Hollywood របស់ចិននេះតួកុនចិននិងតួកុនអីគេទេលោកឈិនឡុងគាត់ផ្ដាំថាអ្នកផ្សព្វផ្សាយអ្នកសិល្បៈដូចជារូបលោកនឹងប្រយ័ត្នបំផុតគឺពាក្យតែហ៊ានតែយើងនិយាយពាក្យណាមិនសមគួរអាក្មេងវាកូពីរដ្ឋាតាមយើងអត់ទាំងអស់អញ្ចឹងអ្នកមុនហ្នឹងប្រយ័ត្នពាក្យប្រយ័ត្នអ្នកក្រោយថាតាមអញ្ចឹងបានគេយើងឥឡូវគេគិតពីចិត្តសាស្ត្រគេមិនឲ្យទិញកភ្លើងឲ្យកូនលេងទេអាកភ្លើងអាដាវជ័រដាវសាមរ៉ៃជ័រកភ្លើងជ័រអីអាចបជាបានគេឲ្យបជាគេឲ្យទិញឡានទិញម៉ូតូទិញអីចឹងលេងវិញឲ្យកូនលេងអាត្រាក់ទ័រលេងឡានម៉ូតូធំទៅវាអាចคล้ายទៅជាតកង់ឡានជាងឡានជាងម៉ូតូជាងអាត្រាក់ហើយបើឲ្យកូនលេងតែកភ្លើងជ័របាញ់តែគ្នាកាប់តែគ្នាធំទៅគង់តែទឹកភ្នែកដោយសារកូនហ្នឹងដែរដល់វាចេះមែនតែនមើលឃើញអារឿងកុនចិនឃើញកាប់គ្នាដល់វាខឹងម៉ែខឹងឪលែងមែនទាញអាជ័រទាញអាកបាត់មែនតែនដេញកាប់រត់ពេញផ្ទះហើយដល់ធំទៅកូនហ្នឹងក្លាយទៅជាអ្នកបាញ់អ្នកបោះហ្មងយេបានគេប្រយ័ត្នណាស់រឿងចិត្តសាស្ត្រអប់រំកូនហ្នឹងញោមឲ្យគេនិយាយពីអ្នកមានមួយនោះគាត់រើសអើងជាមួយម៉ែឪគាត់មានភ្ញៀវអ្នកមុខអ្នកការអ្នកតូចអ្នកធំមកទៅឃើញម៉ែឪគាត់អាទ្រីបអាទ្របគេហៅថាអាចាស់កំរិលជូនខោអាវថ្មីមិនចង់ប្រើទេប្រើតែអាចាស់ស្បែកជើងអាចាស់ហើយរបស់គាត់កាចាស់កែវគាត់ក៏ចាស់ពេងគាត់បើរបស់តានោះវិញប៉ាន់គាត់ហ្នឹង អត់មានតែដាំទឹកក្តៅចាក់ទៅបានពីរកសៀវអីហ៎នៅតែចេញក្រហមរហូតហ្នឹងឯងកែវគាត់ឲ្យក្រហមងាំងហើយកម្រាលគាត់អីហ្នឹងមើលមិនយល់ទេហើយដល់ពេលវាអាក្រក់ភ្នែកគេគេមានប្រពន្ធគេទំនើបគេមានកូនល្អទៅមើលទៅដូចជាគេទៅភ្នែកគេដល់គាត់កាន់អាទ្រីបទៅត្រួតទៅទៅគេខ្ពើមជួនកាលធ្លាក់បែកកែវគេអីគេទៅគេលែងឲ្យនៅលើផ្ទះធំហ្នឹងគេធ្វើកូនខ្ទមឲ្យនៅគៀនផ្ទះឲ្យក្រោយហ៎ហើយមិនបានយកអញមកនៅកូនខ្ទមទៀតអញ្ចឹងពុកឯងម៉ែឯងចាស់នៅលើអញ្ចឹងឡើងចុះឡើងចុះហត់ពិបាកហើយអាយុខ្លីធ្លាក់កើតជំងឺគាត់អីអត់សន្តិភាពទេពុកឯងនៅអាទៀបចេះស្រួលចេញចូលចេញចូលក៏មិនវាក់ឡើងសួរក្បាលជង្គង់អឺមិនមែនកូនឯងនិយាយសុំហេតុផលនៅអាកូនខ្ទមហ្នឹងគេមិនចង់ឲ្យឃើញនៅលើផ្ទះធំគេណាដល់ទៅពេលបាយដាក់អាចារ្យល្អចានអីទៅប្រឡាក់ប្រឡូកបែកបាក់របស់គេកាន់ទៅឯងញីអញ័រធ្លាក់កែវធ្លាក់ចានទៅគេបែកកែមមាត់កែវមាត់ចានគេគេលែងដាក់ល្អឲ្យលេងដាក់ជំនាន់នោះគេដាក់លេងអាចារ្យកចាស់កចាស់ហើយនឹងត្រឡោកដូងហើយឪថាឯងមិនដាក់ត្រឡោកឲ្យអញអញ្ចឹងចានអញដល់មកដល់ពុកឯងចាស់ហូបត្រឡោកអញ្ចឹងបានអាយុវែងម៉ែឯងចាស់ហូបត្រឡោកអញ្ចឹងបានអាយុវែងចេះไปធ្វើអញ្ចឹងទៅវាភ្លេចគិតមើលអាចៅនៅពីក្រោយខ្នងហ្នឹងដល់ពេលអត់ពីខ្មោចម៉ែខ្មោចឪនឹងស្លាប់ទៅអាលោកមហាសិទ្ធិមិញហ្នឹងគាត់ចាស់វិញម្ដងអាកូននេះវាមើលពីក្រោយខ្នងមិញនេះវាចំណាំទុកកាលជំនាន់យាយជំនាន់តាពុកថាចង់ឲ្យបានអាយុវែងហ្នឹងដាក់កូនខ្ទមឲ្យនៅដាក់បាយត្រឡោកដូងឥឡូវវាធ្វើខ្ទមរួចស្រេចស្រាប់តែដល់ម៉ែឪរៀងចាស់ទេយកទៅដាក់ខ្ទមមិនយកអញមកដាក់ខ្ទមអញ្ចឹងហេចង់ឲ្យពុកអាយុវែងចង់ឲ្យម៉ែអាយុវែងព្រោះកាលមុនឃើញពុកធ្វើអញ្ចឹងដាក់យាយតាគាត់អាយុវែងដែរដល់អញ្ចឹងលើកម៉ែឪឈឺចាស់ហ្នឹងយកទៅដាក់ក្នុងខ្ទមមីក្រូយ៉ាងណោះហើយដល់ពេលបាយយកត្រឡោកមកហ្មងគេមិនដាក់ទៅត្រឡោកចឹងហីពុកឯងថាហូបត្រឡោកចឹងអាយុវែងខ្ញុំដាក់តាមខ្លាចពុកឯងអាយុខ្លីចោលខ្ញុំបានថាអូមើលឃើញដែរបរៀនកូនយ៉ាងណាឥឡូវកូនវាធ្វើតាមចឹងដែរដាក់ត្រឡោកចឹងដែរអញ្ចឹងមានន័យថាកូនចៅណាធ្វើឲ្យម៉ែឪទឹកភ្នែកមិនយូរទេគង់ទៅដល់មានកូនទៅកូននឹងទឹកភ្នែកបន្តទៀតណាញោមណាហើយយើងធ្វើឲ្យទឹកភ្នែកបើអញ្ចឹងអញ្ចេះដើម្បីកុំឲ្យហត់អាត្មាពេកញោមញាតជួយសំដែងអាត្មាជួយសំដែងគ្នាកុំទៅតែអាត្មាពេកមិញអាត្មាបាននិយាយថាដើម្បីឲ្យកូនមានការងារដើម្បីឲ្យកូនបានមុខបានមាត់ទិញម៉ូតូឡានរបស់កង់ទំនើបអីឲ្យកូនម៉ែឪខ្លះជាពាក់បំណុលគេជាពាក់អីអាហ្នឹងស្រុកគេផ្សេងស្រុកនេះអត់មានជាពាក់អីទេណាញោមណាហើយក៏ស្រុកនេះអត់មានពីណាជាពាក់លុយធនាគារដែរញោមណាអត់មានទេកូនចៅធូធាធ្វើបន់ឲ្យម៉ែឪឥឡូវចាំជួយឆ្លើយអាត្មាពី3សំណួរកុំឲ្យអាត្មាហត់ពេកបើញោមណាឆ្លើយត្រូវអាត្មាជូនបន្ទុក2លានញោមកូនចៅអត់ជាពាក់បំណុលគេទេញោមហ៎ធូធាហ៎អត់ជាពាក់ឯណោះឥឡូវឆ្លើយឲ្យអាត្មាតាំងពីកើតមកទល់ប៉ុណ្ណេះកូនកូនស្លៀកពាក់ខោអាវម៉ែអស់ប្រមាណកាផ្លេម្នាក់សុំជួយឆ្លើយមិនចូលស្ងាត់ម្លេះញោមអត់ដឹងអត់ដឹងប្រមាណកាផ្លេទេហើយអត់ដឹងប្រមាណកាផ្លេអញ្ចឹងបើសិនជាយើងជាពាក់លុយគេឧបមាថាបើយើងជាពាក់លុយគេ1លានយើងសងប្រមាណបានរួចសង1លានរួចចុះបើជាពាក់2លានសងប្រមាណចុះបើជាពាក់គេអត់ដឹងសងប្រមាណសងអត់ដឹងរហូតនឹងសងប្រមាណរួចឥឡូវនេះដល់ទៅរាប់ពីរឿងខោអាវស្លៀកពាក់របស់ម៉ែឪសួរថាប្រមាណកាផ្លេអត់ដឹងអញ្ចឹងយើងជាពាក់ខោអាវម៉ែឪប្រមាណកាផ្លេជាពាក់អត់ដឹងក្នុងធម៌សពុតខោអាវនេះគេហៅថាជ័យវរបច្ច័យជាពាក់ជ័យវរបច្ច័យម៉ែដល់ថ្នាក់អត់ដឹងបើអញ្ចឹងសងមិនរួចមួយសងមិនអស់ទេបើមិនដឹងឥឡូវមួយទៀតចុះក្រែងដឹងញោមឲ្យតាំងពីកើតពោះម៉ែមកទល់ប៉ុណ្ណេះហូបបាយម៉ែអស់ប្រមាណចានម្នាក់សុំឆ្លើយអស់អង្គប្រមាណកំប៉ុងអត់ដឹងទៀតអីក៏ដូចអាត្មាអីដូចម្លេះអាត្មាអត់ដឹងដែរហើយបើអត់ដឹងអញ្ចឹងដាំបាយសងម៉ែប្រមាណបានរួចបើជាពាក់ក៏អត់ចឹងអោញោមឲ្យអញ្ចឹងក្នុងធម៌គេហៅថាជាពាក់បិណ្ឌបាតបច្ច័យអាគ្រឿងហូបហ្នឹងបិណ្ឌបាតបច្ច័យម៉ែដល់ថ្នាក់សងមិនរួចព្រោះអត់ដឹងឥឡូវមួយទៀតក្រែងដឹងញោមញាតឆ្លើយឲ្យត្រង់កុំខ្មាស់កុំអៀនណាតាំងពីកើតពោះម៉ែមកទល់ប៉ុណ្ណេះដេកកទេលខ្នើយភួយមុងម៉ែតាំងអាធ្វើឲ្យលហើយតាំងអាធ្វើឲ្យប្រឡាក់តាំងអាធ្វើឲ្យឆេះឆ្អាបអស់ប្រមាណកាផ្លេម្នាក់សុំឆ្លើយអត់ដឹងអាទាំងអស់ដូចនឹងទៅរៀនសាលាណាឆ្លើយតែអត់ដឹងអត់ដឹងអាត្មាក៏អត់ដឹងដែរដូចគ្នាណាអាត្មារឹកធំជាងញោមទៀតនៅពីក្មេងឈឺបត់ដៃបត់ជើងយប់ប្រលប់អីគ្មានហៅពីណាទេដាក់កទេលនឹងហ្មងណាអាថ្មីនឹងក៏ដោយអញ្ចឹងអាគេពោនឹងអាវគេថ្មីជ្រើងសោះហ្នឹងបាញ់ជ្រោកដាក់គេភ្លាម។ ដូច្នេះជាពាក់កទៀលជាពាក់ខ្នើយភួយមុងម៉ែមិនដឹងថាប្រមាណកាផ្លេអញ្ចឹងក្នុងធម៌គេហៅថាសេនាសនៈបច្ច័យជាពាក់ម៉ែឪមួយទៀតហើយអស់ឥឡូវទី4ប្រហែលជាញោមញាតអាចដឹងអញ្ចឹងញោមញាតចាំឆ្លើយឲ្យអាត្មាមើលញោមកូនចៅម្ចាស់ប៉ុនតាំងពីកើតមកទល់ប្រប៉ិននេះហូបក្រែមកៃម៉ែអស់ប្រមាណដុំទឹកកកប្រមាណកែវលេបថ្នាំអស់ប្រមាណគ្រាប់សូមឆ្លើយសត្វអត់ដឹងឆ្លើយខ្លីឲ្យខ្លីម្លេះអត់ដឹងដូចអាត្មាដែរដឹងប្រមាណនេះនៅពីក្មេងឲ្យតែឃើញក្រែមកៃមកយំងែកងក់ហើយអាក្រែមហ្នឹងលោកអើយលោកបើថាលឺតែឃើញក្មេងយំអត់ទៅណាហ្មងលឺកាន់តែខ្លាំងនឹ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 ងអត់លបានមែនបើដូច្នេះហើយអត់ដឹងទៀតហើយឆ្នាំអញ្ចឹងដែររហូតទៅសាពះអំបពេទ្យទាំងយប់អាងឹតបពីងបពើមកលឹមបពេចបបាច់កាន់កតុយអស់មួយទៅឆ្កែព្រុសពេញភូមិទៅអានេះអស់មួយធ្វើឈើច្រត់ផងអីផងទៅអំបពេទ្យឲ្យទៅឲ្យមើលកូនខ្ញុំមកជាលក់គោលក់កបីលក់ដីក៏ខ្ញុំសងដែរឲ្យទៅជាអាពេទ្យគេកំពុងអត់ដេកជាមួយប្រពន្ធគេត្រូវទៅដាស់គេមកដាច់ដេកដាច់អីអស់ឲ្យតែកូនជាទិញថ្នាំទិញអីយកពេទ្យអូយកកូនទៅពេទ្យជាពាក់គេមិននឹងអស់ប្រមាណគ្រាប់ថ្នាំឯតម្រាំកូនរស់មកប៉ុណ្ណេះសពថ្ងៃសំណាងឯងមានពេទ្យកន្ធបុប្ផាជំនាន់អាត្មាគ្មានកន្ធបុប្ផាអីទេម៉ែឪច្រកច្រកទៅអំបពេទ្យអំបមកសពបែបយ៉ាងណាញោមណាបើដូច្នេះហើយបើញោមអត់ដឹងទេក្នុងធម៌គេហៅថាជាពាក់គិលានភេសជ្ជៈម៉ែឪមកមុខទៀតហើយបើអញ្ចឹងយើងរាប់មើលគ្រឿងស្លៀកពាក់គេហៅថាជ័យវរៈបច្ច័យគ្រឿងហូបចុកគេហៅថាបណ្ឌបាតបច្ច័យហើយគ្រឿងដេកគ្រឿងនៅគេហៅថាសេនាសនៈបច្ច័យគ្រឿងថ្នាំរងាប់រោគគ្រឿងទឹកកកក្រែមកៃអីនេះគេហៅថាគិលានភេសជ្ជៈបច្ច័យសរុបទៅឃើញ4នឹងស្អីគេ4នឹងគេហៅអីគេគេហៅបច្ច័យ4ពាក្យថាបច្ច័យ4មិនមែនលោក4វត្តវត្តដូងមួយវត្តកញ្ចំមួយវត្តត្រាមួយព្រៃកំពង់មួយអីមិនមែនអញ្ចឹងទេពាក្យបច្ច័យ4មិនមែន4អង្គមិនមែន4វត្តទេគឺរបស់4មុខហើយចង់និមន្តប្រមាណវត្តក៏បាននិមន្តប្រមាណអង្គក៏បានឲ្យតែមួយអង្គហ្នឹងបាន4មុខគេហៅបច្ច័យ4 4មុខហ្នឹងអីខ្លះរៀបរាប់មិញហ្នឹងប្រដាប់ស្លៀកមួយមុខប្រដាប់ហូបមួយមុខហើយប្រដាប់ដេកនៅនឹងមួយមុខហើយនឹងគ្រឿងថ្នាំមួយមុខអាទាំង4ហ្នឹងគេហៅបច្ច័យ4អញ្ចឹងសរុបទៅយើងជាពាក់បច្ច័យ4ណាណាពាក់បច្ច័យ4ម៉ែឪអញ្ចឹងបានជាក្នុងសបុតហ្នឹងគេធ្វើបច្ច័យ4ជូនម៉ែឪមកពីយើងជាពាក់បច្ច័យ4គាត់កូនណាធ្វើបច្ច័យ4ជូនម៉ែឪប្រកាសធម៌កតញ្ញូគេហៅប្រកាសនៈកតញ្ញូប៉ុណ្ណេះកូនហ្នឹងលែងក្របច្ច័យ4ហើយរបស់ទាំង4ហ្នឹងបរិបូរគ្រប់ជាតិកើតជាតិណាក៏មិនខ្វះដែរព្រោះយើងបានដាំពូជបច្ច័យ4ទុកតទៅមុខទៀតណាញោមឥឡូវបានគេធ្វើបច្ច័យ4ជូនម៉ែឪបន្ទាប់មកទៀតចាប់ប៉ុន្តែអាត្មាបញ្ជាក់បន្តិចចង់ឲ្យបានបនដល់ម៉ែឪឲ្យច្រើនបច្ច័យ4ហ្នឹងជូនទៅគាត់ឲ្យអស់កុំបាច់ដណ្ដើមគាត់យកមកប្រគេនអានេះឈ្មោះអាបងអានេះឈ្មោះខ្ញុំមិនបាច់ឈ្មោះយើងឈ្មោះគេទេលើកជូនម៉ែជូនឪឲ្យអស់ឲ្យខ្លាចជារបស់គាត់តែហ្មងអាហ្នឹងបានបនច្រើនព្រោះយើងធ្វើជាមួយព្រះទុកឲ្យព្រះធ្វើជាមួយព្រះសង្ឃចុះចាំអាចារ្យភាសាបរូជាមួយគាត់អាចារ្យសួរថាម៉េចយាយទុកប្រើឬក៏ប្រគេនដាក់វត្តបើគាត់ទុកប្រើឲ្យគាត់ប្រើទៅបើដាក់វត្តវត្តណាតែចាំជួយគាត់តាមក្រោយអញ្ចឹងកូនចៅជូនទៅគាត់ឥឡូវ4ហ្នឹងវាខ្លាំងណាស់វាច្រើនពេកជាពាក់សងមិនរួចសួរតែមួយទេក្រែងក្រែងលូរួចញោមឆ្លើយឲ្យត្រង់កុំអៀនណាមើលតាំងពីកើតពោះម៉ែមកទល់ប្រប៉ុណ្ណេះម៉ែងូតទឹកឲ្យប្រមាណដងម្នាក់ដោះក្អែលឲ្យប្រមាណដងម្នាក់ហើយដោះកន្លែងណាខ្លះសូមឆ្លើយដោះសពកន្លែងម៉ែឪដោះសពកន្លែងទាំងអស់កន្លែងណាក៏គេដោះដែរកន្លុកកលៀតណាក៏គេស្គាល់ដែរគេឃើញអស់ហើយស្គាល់អស់អាលីងតែមកឯងឥឡូវធ្វើឯងណាភ្ញាក់ខ្លួនខ្លាចម៉ែឪឃើញតែគេឃើញអស់តាំងពីទូចហ្នឹងដោះតិចទីអស់ហើយអហើយដោះប្រមាណដងម្នាក់អត់ដឹងងូតទឹកឲ្យប្រមាណដងម្នាក់អត់ដឹងចោះឥឡូវឧបមាថាអាត្មារាប់ទៅឃើញ2000ដងចុះយើងងូតទឹកដោះក្អែលឲ្យម៉ែបាន2000ដងស្មើគ្នាហើយនៅតលយូបានស្មើបើអញ្ចឹងជាពាក់គាត់មួយទៀតហើយគឺជាពាក់ងូតទឹកអញ្ចឹងបានជាកម្មវិធីបុណ្យយើងបុណ្យបច្ច័យ4បុណ្យចម្រើនបជនគេត្រូវធ្វើកម្មវិធីមួយទៀតគឺគេស្រោចទឹកជូនម៉ែឪហើយយើងបានស្រោចហើយនៅ ហ្នឹងហើយដោយសារគាត់ងូតទឹកដោះកែលឲ្យយើងរាប់មិនឈ្នះបានកម្មវិធីហ្នឹងគេត្រូវស្រោចទឹកដោះកែលឲ្យគាត់បោះស្បុកហ្នឹងតំណាងឋានសួគ៌នាំម៉ែឪឡើងបោះស្បុកមានន័យថានាំម៉ែឪឡើងឋានសួគ៌ណាញោមហើយដាក់ទឹកត្រជាក់ឲ្យគាត់មានភាពត្រជាក់ត្រជុំលាងដោះសាប៊ូក្អូបឲ្យគាត់បាននៅលាងជំរះអំពើបាបក្លិនឆ្អាបចេះដែលយើង ដែលគាត់រស់ស៊ីចិញ្ចឹមកូនមានអ្នកខ្លះរស់ស៊ីមានកេងមានកឹបមានលឹកមានខុងវាយផ្ដុកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេកុហកគេបំបាត់គេមកកាក់មកចឹកមកសេនហ៊ានលក់ដូរបង្រត់បង្រាស់សត្វទៀតទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបាត់ជីវិតសត្វដទៃដើម្បីយកលុយមកចិញ្ចឹមកូនក្រែងកូនសុខសប្បាយទៅក្រែងគាត់វាបាបចឹងបានកូនចៅលាងជំរះអំពើបាបគាត់ប៉ុន្តែលាងមួយថ្ងៃវល់ល្ងាចសួរថាវាដាច់បាបឬដាច់កែលដាច់តកែលទេចង់ដាច់បាបធ្វើម៉េចបានអាចារ្យនាំកូនចៅឲ្យសុំខមាទោសគាត់អញ្ចឹងកូនចៅត្រូវសុំខមាទោសគាត់ប៉ុន្តែអាចារ្យស្រុកផ្សេងផ្សេងគេសុំខមាទោសអាត្មាបានលឺហើយបើមកនេះអាត្មាមកមិនតាន់ចង់លួចសួរខមាអាចារ្យលឺញោមអាចារ្យមានសុំខមាទោសដែរមាននាំសុំខមាទោសដែរមានដែរមានមែនអីយើងមកអាចារ្យលឺបើសិនជាមានមែនអាចារ្យដឹកនាំឲ្យកូនចៅសុំខមាទោសនោះពិតជាល្អប្រពៃណាស់ល្អណាស់អាត្មាចូលចិត្តអាចារ្យអញ្ចឹងបើសិនជាអាត្មាធ្វើបុណ្យអីក៏ចង់បានអាចារ្យអញ្ចឹងដែរឧបមាថាអាត្មាធ្វើបុណ្យចម្រើនបជនឲ្យយាយក្មេកអីណាឬក៏ម្ដាយក្មេកអីក៏អាត្មាចង់បានអាចារ្យចង់ដែរហេអានេះគ្រាន់តែឧបមាទេអាត្មាអត់មានម៉ែក្មេកអត់មានយាយក្មេកអីទេគ្រាន់តែឧបមាទេឧបមាថាបើអាត្មាចម្រើនបជនឲ្យយាយក្មេកក៏ចង់បានអាចារ្យអញ្ចឹងដែរមកដឹកនាំអញ្ចឹងល្អញោមហើយអាម៉េចបានជាសុំខមាទោសអោអាមិញនេះរបស់យើងមើលឃើញស្លៀកពាក់អីសពបែបយ៉ាងនេះយើងមើលឃើញយើងសងមិនអស់ចុះអារបស់ដែលមើលមិនឃើញតាំងពីដើមមកម៉ែឪស្ដីនិយាយជេរថាយើងធ្វើមុខកញើដាក់ម៉ែឪមិនតន់សុំទោសគាត់ជាប់កម្មពៀហ្នឹងកើតចិត្តក្រោយមុខកញើមកសបុកគេស្អាតទាំងអស់កញើតែឯងមួយមុខដូចក្រូចសើចហើយចិត្តទៅលូដឹងស្អីទេម៉ែបង្កើតអញមកមុខអាក្រក់អីអាក្រក់អស់លេកន្លះអាទេសហើយនៅតែអត់ស្អាតក្រោយតែសិតសបោលេហើយហើយបង្កើតបងមកស្អាតឯងមកមិនស្អាតមុខឲ្យកញើអើមកពីឯងធ្លាប់ធ្វើកញើដាក់ម៉ែឪកម្មពៀអញ្ចឹងបានគេឲ្យសុំកម្មាទោសឲ្យហើយកូនខ្លះធ្លាប់សម្លក់សម្លឹងម៉ែឪតាំងពីតូចមកម៉ែឪស្ដីនិយាយជេរថាឯងសម្លក់ឲ្យថ្មែដាក់ម៉ែដាក់ឪអានឹងជាប់កម្មពៀកើតឡើងមកភ្នែកសលេវវាញដើរទៅលិចមើលទៅត្បូងដើរទៅកើតមើលទៅជើងបាញ់មន់ងាប់ទាដកដើមទ្របងាប់កូនម្ទេសអង្គុយតុកជាមួយគេឃើញសម្លឹងសម្លឹងមីដល់ទៅដួសស៊ីគេទាវឈរតាមផ្លូវបោចដៃហៅអាធុកធុកភ្នែកមើលម៉ូតូពីអ្នកនោះសួរតែគ្នាហៅគេហៅឯងហៅខ្ញុំមិនដឹងហៅពីណាទេឃើញមើលមកខ្ញុំហេបោចដៃមកខ្ញុំមិនតាបើអញ្ចឹងឆ្លោះគ្នាទៅអញ្ចឹងបើសិនជាយើងធ្លាប់សម្លក់ធ្លាប់សម្លឹងដាក់ម៉ែដាក់ឪហើយអត់ទាន់បានសុំទោសអានឹងកម្មពៀជាតិក្រោយភ្នែកអត់ល្អទេចឹងសុំទោសគាត់ឲ្យហើយហើយមួយទៀតស្រុកនេះល្អហើយសំណាងហើយដែលមិនជាពាក់ដូចខាងនោះខាងអាត្មានោះជាពាក់អញ្ចេះគេយកកូនយកចៅទៅផ្ញើយាយផ្ញើតាយាយតាមើលកូនមើលចៅឲ្យគេស្រុកនេះសំណាងអត់មានពីណាយកកូនមកផ្ញើទេណាអត់មានពីណាយកចៅមកផ្ញើទេណាមានដែរបើចង់ដូចតែគ្នាអញ្ចឹងគ្រាន់តែរៀបរាប់ខ្លួនឯងសម័យខ្លួនមួយមិញជាពាក់សងមិនរួចផងឥឡូវថែមដល់កូនទៀតបើអញ្ចឹងជាពាក់មួយជាន់ទៀតហើយកាលជាពាក់ត្រឹមខ្លួនឯងមកទៅដល់ឥឡូវយកចៅមកជាពាក់ឡើងមកថាំងហើយបើជាពាក់មួយជាន់ទៀតអញ្ចឹងត្រូវធ្វើម៉េចតលធ្វើបុណ្យចម្រើនបជនអញ្ចឹងសុំទោសគាត់អត់ធ្វើម៉េចនៅជាមួយគ្នាដែរចេះជួយមើលអញ្ចឹងចង់ឲ្យកូនមានបានហើយបើកូនជាប់កូនងេងេនឹងដៃទៅធ្វើការអត់កើតក៏វាអត់លុយដែរតលម៉ែឪនឹងជួយខ្លះអញ្ចឹងទៅដែរប៉ុន្តែបើយើងមិនប្រើគាត់គាត់មកស្ម័គ្រចិត្តជួយមើលយើងយើងមិនបាបទេប៉ុន្តែបើយើងប្រើគាត់ទៅមកអានឹងយើងជាពាក់មួយជាន់ទៀតហើយហើយចង់ឲ្យរួចខ្លួនធ្វើម៉េចតលធ្វើបុណ្យអញ្ចឹងសុំខមាទោសគាត់ណាញោមណាកុំឲ្យកើតជាតិក្រោយទៅជាខ្ញុំបង្រើគេកើតជាគោក្បីឆ្កែឆ្មាកើតជាគោក្បីតម្រៃសេះអូអាទេឲ្យគេដោយសារកម្មពៀប្រើម៉ែប្រើឪណាអញ្ចឹងយើងសុំខមាទោសគាត់ឲ្យហើយបានគេធ្វើចម្រើនបជនហ្នឹងគឺសំខាន់សុំខមាទោសហ្នឹងអញ្ចឹងកូនចៅថ្ងៃនេះគេល្អហើយគេសុំខមាទោសម៉ែឪគេរួចហើយចុះគ្រួសារណាដែលប្រើម៉ែប្រើឪមើលកូនមើលចៅដែលមិនទាន់សុំខមាទោសនោះគិតឲ្យម៉េចគិតឲ្យហើយទៅទាន់ម៉ែឪនៅរស់ប្រយ័ត្នតែគាត់ដួលព្រោះអត់មានពីណាមកអត់ទោសឲ្យយើងទេណាទាន់ម៉ែឪនៅរស់រឿងថ្ងៃរឿងពេលឲ្យហើយទៅធ្វើឲ្យហើយទៅទាន់ម៉ែឪនៅរស់អាត្មាគ្រាន់តែប្រាប់ពេលទៅដួលព្រោះទៅសុំទោសខ្មោចខ្មោចអត់និយាយរកយើងទេអញ្ចឹងជាពាក់អញ្ចឹងបាននិយាយខ្លះឃើញគេសុំខមាទោសម៉ែឪខ្លះឃើញកូនថ្វាយអង្គមជូនបាយទឹកជូនលុយកាក់ខោអាវអង្គុយយំអាចារ្យហុចមីក្រូមើលឲ្យពកូនឲ្យពចៅស៊ីវាបានចេញចេញទេហុចទៅតាវាហើយដល់ពេលអញ្ចឹងអាត្មាឈួលតាមគាត់រំភើបពេកមិនដែលឃើញកូនមកថ្វាយអង្គមដល់កូនមកថ្វាយអង្គមគាត់រំភើបហើយមានយាយនោះភ្ញៀវសោះអង្គុយយំគេដែរហើយអាត្មាសួរថាយាយយំថៃដែរសាច់ញាតិក៏អី វាយំសំណោះកូនគេគេធ្វើអញ្ចឹងឲ្យម៉ែគេកូនខ្ញុំតាំងពីកើតមកមិនដែលឃើញកូនណាមកធ្វើអញ្ចឹងឲ្យខ្ញុំម្ដងឯងចិត្តងាប់ទៅវិញហើយប្រហែលជាមើលទៅមួយជាតិនឹងងាប់ទៅវិញមិនដឹងស្គាល់កូនណាធ្វើអញ្ចឹងឲ្យម្ដងផងសំណោះខ្លួនពេកអាបើអញ្ចឹងឲ្យកូនចៅគេធ្វើល្អសុំទេវតាថែអាសាកូនចៅហ្នឹងឲ្យរស់រៀនមានជីវិតតទៅមុខអញ្ចឹងហ្នឹងហើយនៃបនចម្រើនបជនបច្ច័យ4ធ្វើត្រឹមត្រូវម៉ែឪក៏រីករំភើបទៅអាយុវែងនិមន្តប្រសងចម្រើនព្រះបរិត្តគេហៅថាអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មឲ្យគាត់បានអាយុវែងហើយបានយើងជូនបច្ច័យ4ដល់គាត់គេហៅថាអនុប្រទានកិច្ចអនុប្រទានកម្មឲ្យគាត់ធ្វើបន់ជូនបាយទឹកទៅប្រសងយាយតាឲ្យគេហូបគេបានអាយុវែងឲ្យគាត់បានអាយុវែងហើយកូនចៅសុំខមាទោសស្រោចទឹកជូនគាត់មានន័យថាជីវិតមហាកជីវិតមហាកម្មជប់លៀងជីវិតគាត់ឲ្យជីវិតគាត់មានន័យគាត់ត្រេកអររំភើបកើនអាយុឯចំណែកមេដាបៃតាដូនតាដែលបាក់បែកចែកឋានទៅលោកខាងមុខជាពិសេសហ្នឹងគឺថាយុវជនអែមប្រកបនៅទីកន្លែងណាសូមឲ្យទទួលបុណ្យកុសលនេះសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នាសូមលោកយាយលោកតាម្ចាស់ទានប្រធានបុណ្យអាយុវែងតាមបំណងកូនសូមឲ្យកូនរស់ស៊ីមានបានសូមឲ្យព្រលឹងដូនតាដែលបាក់បែកចែកឋានទៅមកអនុមោទនាកុសលផលបុណ្យទាំងអស់គ្នាទាំងញាតិរបស់ម្ចាស់បុណ្យទាំងញាតិរបស់ភ្ញៀវកិត្តិយសហើយសូមឲ្យញោមញាតិជាភ្ញៀវកិត្តិយសទាំងអាចារ្យទាំងយាយទាំងតាអ្នកមកចូលចាប់មគ្គផលជើងចក្រានជើងឆ្នាំងអ្នកខ្វល់ខ្វាយក្នុងកម្មវិធីបុណ្យអ្នកនឿយអ្នកហត់ទាំងអស់សូមឲ្យបានសុខចម្រើនប្រាថ្នាអ្វីណាមួយឲ្យសម្រេចដោយសេចក្តីប្រាថ្នាសូមទេវតាអនុមោទនាបុណ្យផងតាមថែអាសាការពារញោមញាតិទាំងអស់គ្នាឲ្យអាយុវែងសុខភាពល្អរហូតទទួលទានមានបានកាត់កាលវិលគុំតិចតិជុំប្រាថ្នាអ្វីឲ្យសម្រេចដោយសេចក្តីប្រាថ្នាការសម្ដែងសំណមតថាចប់អេវ៉ាំង។